ហ្នឹងហើយសូមចង់បញ្ចេញមតិតិចតួចចឹងណាបងប្អូនព្រោះមួយរយៈហ្នឹងឃើញមានអឺរឿងរ៉ាវជាច្រើនដែលចុះពីតែម្ខាងអញ្ចឹងណាបងប្អូនចាអញ្ចឹងអឺថ្ងៃនេះឆ្លៀតពេលបន្តិចបងប្អូនអើយតែតែអឺហ្នឹងហើយរួចរាល់ពីការងារខ្លះខ្លះហើយហ្នឹងហើយក៏ចេញមកចូលមកបំពេញភារកិច្ចការងារអឺនៅក្នុងការងារសិល្បៈខ្លះអញ្ចឹងណាបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាចាហ្នឹងហើយសូមចូលរួមអឺចាស្ដាប់ទាំងអស់គ្នាដោយការពិចារណាហ្នឹងហើយព្រោះមួយរយៈនេះមានសារព័ត៌មានជាច្រើនដែលចុះពីអឺរឿងនាងខ្ញុំហ្នឹងហើយទាំងអត់បានសួរយោបល់អីអញ្ចឹងណាចាអញ្ចឹងទាំងបងសារព័ត៌មាននិង បងប្អូនជាច្រើនដែលគាត់អឺចាចូល comment ចូលស្ដាប់តែសារព័ត៌មានតែម្ខាងក៏សូមអាចបញ្ចេញមតិយោបល់និងស្ដាប់ហេតុផលអឺពីនាងខ្ញុំដែរហ្នឹងហើយកុំស្ដាប់តែម្ខាងចាបងប្អូនហ្នឹងហើយហើយចេញមកនេះក៏មិនមានចេតនាចង់ធ្វើឲ្យអឺរឿងអីធំប៉ះពាល់ដល់សង្គមរបស់យើងមិនមានចេតនាចង់ឲ្យធ្វើភិក្ខីណាមួយអឺទទួលនៅរងសម្ពាធទទួលនៅកំហឹងកម្ដៅអីគ្រាន់តែចូលមកស្ដាប់ហើយពិចារណាទៅតាមពិតខ្ញុំព្យាយាមលាក់រឿងជាច្រើនមិនចង់ឲ្យរឿងហ្នឹងវាធំធេងទៅទេខ្ញុំព្យាយាមលាក់អឺអាចកំបាំងខ្លះព្រោះវាជារឿងផ្ទាល់ខ្លួនរឿង secret រឿងជំនឿសាសនាផ្ទាល់ខ្លួនរឿងការជឿអីចឹងទៅហ្នឹងហើយពួកបងប្អូនខ្លះក៏គាត់អឺមានការគ្រប់ខុសពីខ្ញុំអីអញ្ចឹងណាបងប្អូនចាអញ្ចឹងអឺថ្ងៃនេះក៏សូមចូលខ្លួនមកចែករំលែកកុំឲ្យបងប្អូនអត់សូវឮសលេងបងប្អូនហ៎ចាអូខ្ញុំនិយាយតិចបងប្អូនលឺឲ្យបងប្អូនការចេញបទថ្មីអីដល់អត់តន់ចេញទេអូនអើយហ្នឹងហើយរវល់សមាធិផងអីផងហ្នឹងហើយដោយសារអឺយើងចេះតែចូលរួមជួយទៅណាអូនព្រោះឥឡូវនេះវាជាសាសនាចូលមកដល់ហ្នឹងវាមានរឿងច្រើនដែលកើតឡើងអឺរឿងហេតុជាច្រើនដែលយើងអត់ដឹងវាវាកើតមកពីអឺពីរឿងសភាវៈរូបអាថ៌កំបាំងណាហ្នឹងហើយដែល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 យើងម្នាក់ៗអត់សូវបានរៀនពីអាហ្នឹងទេចាអញ្ចឹងទៅគឺថាធ្វើឲ្យខ្លួនយើងហ្នឹងយល់ច្រឡំទៅលើបុគ្គលនិងបុគ្គលមនុស្សនិងមនុស្សចាគ្រួសារនិងគ្រួសារមិត្តភ័ក្តិនិងមិត្តភ័ក្តិចាសាសនានិងសាសនារឿងវាផ្ដើមឡើងមកពីសភាវៈរូបអាថ៌កំបាំងហ្នឹងហ្នឹងហើយអញ្ចឹងនាងខ្ញុំក៏ចូលរួមមកចែករំលែកនៅចំណេះដឹងខ្លះៗដែលនាងខ្ញុំបានអឺជួបនៅបទពិសោធន៍ផ្ទាល់ខ្លួនរបស់នាងខ្ញុំផងហើយឥឡូវនេះក៏វាចូលមកដល់ផ្លូវមួយដែលគេហៅថាផ្លូវមួយដែលដែលគេមើលមកថាយើងជាមនុស្សអឺជឿជំនឿងប់ងល់ចាហើយឬក៏ជឿទៅលើអបិយជំនឿណាដែលវាមិនមែនជាការពិតអីអញ្ចឹងទៅឬក៏ជឿងប់ងល់ទៅលើមន្តអាគមស្នេហ៍គេថាឬក៏ជឿទៅលើបុគ្គលឆបោកឬក៏ជឿទៅលើអឺអ្វីបែបណាមួយសេដ្ឋកិច្ចយល់ឃើញអញ្ចឹងណាបងប្អូនអានេះវាជាជំនឿរបស់បងប្អូនខ្ញុំក៏អត់មានសិទ្ធិបង្ហាញឬក៏ចង់ឲ្យបងប្អូនទៅជឿលើខ្ញុំដែរគ្រាន់តែថាចូលរួមស្ដាប់ទៅហើយ រឿងនេះមិនមែនតែកើតឡើងទៅលើនាងខ្ញុំទេវាកើតឡើងទៅលើពិភពលោកតែម្ដងដោយសារវាជាសាសនាចូលមកដល់នេះគឺមនុស្សនិងមនុស្សចាប់ផ្ដើមមើលគ្នា ក្នុងក្រសែភ្នែកមួយដែលសង្ស័យសត្រូវអន់ចិត្តទើសហួងហែងច្រណែនចង់ឈ្នះចាញ់និងមើលគ្នាដោយក្តីសង្វេគឬមើលគ្នាដោយក្តីមេត្តាទៅក៏មាននឹងហើយអញ្ចឹងពិបាកបងប្អូនអើយដោយសារអីដោយសារយើងអត់សូវបានឆ្វេងយល់អំពីរឿងដែលយើងហ្នឹងមើលមិនឃើញចាអ្វីដែលយើងមើលឃើញមិនឃើញនាងខ្ញុំក៏មិនចង់ឲ្យបងប្អូនអឺស្ដាប់ខ្ញុំដែរក៏ប៉ុន្តែអ្វីដែលខ្ញុំ អឺចង់មកចូលចែករំលែកនេះគឺវាពាក់ព័ន្ធទៅលើអ្វីដែលការវាយប្រហារមកលើខ្ញុំហ្នឹងវាខ្លាំងខ្លាំងពេកដែលធ្វើឲ្យនាងខ្ញុំហ្នឹងមិនមែនមានរចិត្តរកម្មអីចិត្តទេតាមពិតខ្ញុំចង់តែយកសេចក្តីស្ងប់ដាក់ខ្លួនក៏វាបានដែរអត់អីទេសម្រាប់ខ្ញុំខ្ញុំដើរមកដល់ពេលនេះហើយព្រោះដោយសារអីខ្ញុំឆ្លងកាត់រឿងជាច្រើនដែលសភាវៈរូបអាថ៌កំបាំងហ្នឹងវាប្រើមនុស្សឲ្យមកធ្វើបាបខ្ញុំក៏ច្រើនហ្នឹងហើយខ្ញុំវាឆ្អែតឆ្អន់ហើយនៅសម្រាប់ដែលគេប្រមាថមើលងាយខ្ញុំតាមទង្វើតាមមនោសញ្ចេតនាតាមសភាវៈរូបអាថ៌កំបាំង តាមផ្លូវមុនវិជ្ជាអាគមខ្ញុំទទួលអស់ហើយហើយអ្វីដែលខ្ញុំទទួលមកនេះក៏ជាបទពិសោធន៍មួយដែរសម្រាប់នាងខ្ញុំដែលជាបទពិសោធន៍មួយល្អក្នុងការចែករំលែកនៅអ្វីដែលជាការពិតដែលខ្ញុំបានឆ្លងកាត់ហើយមកដល់ពេលនេះចាអញ្ចឹងគឺថាវាមិនមែនអត់មានដើមហេតុទេបងប្អូនអ្វីអ្វីគ្រប់យ៉ាងសុទ្ធតែមានដើមហេតុនិងទៅវាបង្កឲ្យទៅជាហេតុដែលយើងឃើញនឹងភ្នែកនឹងចេញមកបងប្អូនចាអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងគឺសុទ្ធតែវាមានមូលហេតុទាំងអស់ហើយបើសិនជាខ្ញុំនៅស្ងៀមអ្នកទាំងអស់គ្នាពិតជាប្រហែលជាដូចគេនិយាយហើយមើលទៅសារព័ត៌មានគេចុះហើយមើលទៅបានខ្ញុំនឹងអញ្ចឹងអញ្ចឹងតាមពិតខ្ញុំជាមនុស្សមួយដែលខ្ញុំខ្ជិលហើយខ្ញុំហត់ហើយបងប្អូនខ្ញុំខ្ញុំខ្ញុំធ្វើការខ្ញុំខ្ញុំតាំងពីទូចមកខ្ញុំហត់អារឿងជីវិតយើងយើងជាក្មេងស្រែចម្ការមួយមកធ្វើការនៅទីក្រុងភ្នំពេញដើម្បីរកលុយរៀនលកលុយអឺទិញម្ហូប3ពេលក៏យើងធ្លាប់ឆ្លងកាត់ហ្នឹងហើយហើយអឺរឿងជោគជ័យដែលអ្នកទាំងអស់គ្នាឃើញមកដល់ពេលនេះក៏ជាជោគជ័យមួយដែលអ្នកទាំងអស់គ្នាថាមើលឃើញវាជាជោគជ័យមួយក៏ប៉ុន្តែខ្ញុំក៏ទទួលបានក៏ឆ្លងកាត់ហើយក៏កំពុងឆ្លងកាត់ហើយអ្វីអ្វីគ្រប់យ៉ាងក៏មិនមែនជាភាពត្រេកត្រអានឹងការចង់បានរបស់ខ្ញុំទេវាស្ថិតនៅលើបងប្អូនអ្នកផ្ដល់តម្លៃឲ្យខ្ញុំទេខ្ញុំវាអត់មានអីទេបងប្អូនអើយគ្រាន់ថាហ្នឹងហើយនៅពេលដែលយើងคลายទៅមកដល់ចំណុចនេះមួយហើយគឺយើងពិតជាពិបាកដកខ្លួនចេញពីភាពអឺមិនទទួលខុសត្រូវនៅលើរឿងទាំងឡាយដែលកើតឡើងមកក្នុងជីវិតណាជីវិតខ្ញុំផ្ទាល់ខ្លួនហ្នឹងយើងពិបាកទោះជាយើងបិទភ្នែកបិទត្រចៀកមិនចង់ស្ដាប់ក៏វានៅតែរកម្មចិត្តវាធ្វើឲ្យយើងនឹងមិនអាចរកសេចក្តីស្ងប់បានណាអាហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់ធម៌របស់ខ្ញុំដែលព្រោះខ្ញុំខ្ញុំខ្ញុំ stress គឺខ្ញុំចូលចិត្តស្ដាប់ធម៌ខ្ញុំចូលចិត្តនៅកន្លែងណាស្ងប់ស្ងាត់សមាធិឬក៏ស្ដាប់រឿងណាអ្នក consultant ណាបងប្អូនណាដូចថាគាត់និយាយនៅក្នុង social media ណាដែលមានប្រជាប្រិយភាពខ្ញុំតែងតែស្ដាប់អ្នកទាំងអស់គ្នានិយាយបងប្អូនទាំងអស់គ្នាឬក៏សិល្បករឬបងបងណាដែលគាត់អឺមានការនិយាយល្អៗខ្ញុំតែងតែស្ដាប់ខ្ញុំទៅមើលទៅក្នុង TikTok ហើយខ្ញុំចេះលេង Facebook ទៅរយៈពេល3ឆ្នាំនេះនេះខ្ញុំនិយាយអស់ហ្មងខ្ញុំទៅមិនចេះលេងឥឡូវឥឡូវនេះទេគឺពីមុនខ្ញុំអត់ចេះលេងទេគឺអឺហ្នឹងហើយ admin គាត់អ្នកលេងអីអញ្ចឹងទៅអឺគឺខ្ញុំមិនសូវបានលេងទេព្រោះខ្ញុំអត់ចេះហើយខ្ញុំធ្លាប់មើល comment គេម្ដងខ្ញុំឈឺចាប់ខ្ញុំខ្ញុំពិបាកដោយសារខ្ញុំមានផ្លូវចិត្តមួយដ៏ទន់ខ្សោយបំផុតហើយពេលមុនហ្នឹងខ្ញុំក៏អើអ្នកទាំងអស់គ្នាដឹងហើយថាខ្ញុំសូម្បីតែអក្សរខ្មែរចុចក្នុង Facebook ខ្ញុំអត់ចេះហងពីមុនទៅមកនិយាយទៅខ្ញុំទៅចូលលក់អឺគូស៊ីនេះផលិតខគូស៊ីអនឡាញនេះបានហ្នឹងហើយគ្រូសាសេអូនហ្នឹងក៏បរៀនខ្ញុំលេង Facebook អីហ្នឹងបានខ្ញុំចេះលេងអីអញ្ចឹងទៅខ្ញុំចេះបានមានភាពស្និទ្ធស្នាលជាមួយ fan ខ្ញុំខ្លះតាមពិតទៅគឺពីមុនខ្ញុំអត់ចេះទេអ្វីក៏ខ្ញុំអត់ចេះដែរហើយអ្វីអ្វីទាំងអស់ហ្នឹងហើយដែលធ្វើឲ្យយើងមានសម្ពាធនៅពេលដែលយើងសង្គមគេដើរដល់ហ្នឹងហើយយើងអត់ចេះលេងយើងធ្វើឲ្យខ្លួនឯងហ្នឹងអត់មាន space អត់មានទំហំនៃផ្លូវចិត្តទលំទលាយដឹងតែឡើងកាន់មីក្រូច្រៀងចប់មកផ្ទះយើងរស់នៅជាមួយនឹងអឺអឺគ្រួសារដ៏តូចមួយចឹងទៅហ្នឹងហើយក៏មិនបានដឹងថាអ្វីដែលវាកើតឡើងមកមកភឹបមកក៏យើងទទួលយកអត់បានហើយទទួលយកអត់បានគឺវាប៉ះទង្គិចសម្ពាធផ្លូវចិត្តនឹងមកហើយហើយសួរថាក្នុងនាមយើងជាអ្នកដែលមានការគ្រប់គ្រងស្រឡាញ់រាប់លានអ្នកពីមហាជនអឺវាពិតជាមានអ្នកស្រឡាញ់និងអ្នកស្អប់ខ្ញុំមិនមែនថាអឺបងប្អូនខ្លះស្រឡាញ់ខ្ញុំទាំងអស់ទេចាអ្នកខ្លះក៏គាត់ស្រឡាញ់ទៅអ្នកខ្លះក៏គាត់ពេញចិត្តសំឡេងក៏ពេញចិត្តតែសំឡេងទៅតែអាកប្បកិរិយារបស់នាងខ្ញុំនៅខាងក្រៅឬក៏ការស្លៀកពាក់របស់ខ្ញុំក៏គាត់មិនពេញចិត្តក៏ប៉ុន្តែអ្នកមិនពេញចិត្តរូបរាងកាយខ្ញុំក៏មិនពេញចិត្តចោះតែអ្វីដែលនាងខ្ញុំចង់ឲ្យបងប្អូនស្ដាប់នៅពេលនេះស្ដាប់តែពាក្យពិតទៅបានហើយដែលជាសច្ចធម៌ពិតដើម្បីឲ្យយើងយកការពិតនេះទៅដឹកនាំខ្លួនឯងទៅជាបទពិសោធន៍ experience ទៅជាគំរូល្អៗដើម្បីដឹកនាំខ្លួនឯងទៅរកសេចក្តីស្ងប់ទៅរកសេចក្តីពិតប្រាកដទៅរកសេចក្តីជោគជ័យណាមួយដែលខ្លួនឯងប្រាថ្នាដោយសារខ្ញុំឆ្លងកាត់រឿងជាច្រើនដែលខ្ញុំអត់ដែលបាននិយាយទេហើយអើយពេលខ្លះខ្ញុំអត់ចង់និយាយទេដោយសារតែបើខ្ញុំអត់និយាយខ្ញុំស្ដាយព្រោះមនុស្សឥឡូវកំពុងតែរងសម្ពាធ រងរងគេហៅថារងអភិបអយុត្តិធម៌ដោយការមើលគ្នាជាកសែភ្នែកមិនល្អដោយការអីសង្ស័យគ្នាទៅវិញទៅមកដោយសារអីយើងអត់យល់ពីសភាវៈរូបកណ្ដបាំងហ្នឹងនិយាយដែរដែរហ្នឹងគឺចឹងណានៅពេលដែលយើងអត់យល់ពីអារឿងខាងក្នុងខ្លួនរបស់យើងធម្មជាតិរបស់យើងទាំង7ធម្មជាតិប្រាណធម្មជាតិសញ្ញាធម្មជាតិបញ្ញាធម្មជាតិដួងចិត្តធម្មជាតិជាភូតធម្មជាតិព្រលឹងធម្មជាតិខ្យល់អីហ្នឹងគឺយើងពិតជាមិនអាចដឹងថាអ្វីនៅក្នុងខ្លួនរបស់មនុស្សដែលយើងឃើញរាល់ថ្ងៃហ្នឹងវាជាអ្វីទេយល់ទេបងប្អូនដោយសារយើងអត់ដែលបានរៀនយើងអត់ដែលបានសមាធិយើងអត់ដែលភាវនាធម៌ដោយសារយើងរាល់ថ្ងៃយើងរវល់តែរកស៊ីជំនាញចំណេះនិងបង្កើតសមត្ថភាពទេពកុសលដែលយើងរៀនក្រៅខ្លួននេះតែរឿងដែលយើងរៀនពីធម្មជាតិរបស់ខ្លួនឯងនៅខាងក្នុងយើងដែររៀនទេយើងបានត្រឹមតែឃើញដៃខ្ញុំឈឺឬក៏ខ្ញុំខ្មៅឬក៏ខ្ញុំមានអឺអឺសบายរីករាយអាហ្នឹងយើងមើលឃើញតែខាងក្រៅហ្នឹងឯងផ្នែករបស់យើងរាល់ថ្ងៃយើងមើលឃើញតែអញ្ចឹងឯងចាហើយអ្វីដែលដែលសាសនាចូលមកដល់នេះគឺគេចង់ឲ្យយើងរៀនពីអ្វីដែលនៅខាងក្នុងរបស់មនុស្សម្នាក់ម្នាក់ហេតុអីមនុស្សឥឡូវស្លាប់ខ្លួនច្រើនម្លេះហេតុអីមនុស្សឥឡូវការច្រើនម្លេះហេតុអីមនុស្សឥឡូវចេះដឹងគ្រប់រឿងបែបនេះចេះទាំងខ្លួនឯងអត់បានចេះអត់ការពិតសោះទៅចូលតែស្គរមួយគេដែរក៏មានអត់បានពិចារណាអត់ដែរយកអានេះបញ្ញានេះយកមកគិតទេយើងយកតែនេះតែអ្វីដែលយើងឃើញនៅខាងក្រៅនេះទេដែលជាធម្មជាតិតែមួយផ្នែកទូចរបស់យើងតែប៉ុណ្ណោះដែលយើងមើលឃើញក៏យើងមិនបែបបានដឹងថាអ្វីដែលបង្ខំឲ្យមនុស្សទាំងឡាយហ្នឹងទៅធ្វើរឿងល្អឬអាក្រក់ហ្នឹងអ្នកណាដែលបញ្ជាទៅឲ្យធ្វើក៏យើងអត់ដែលបានដឹងឥឡូវខ្ញុំចូលខ្លួនមកចែករំលែកហើយហើយក៏គេថាខ្ញុំហ្នឹងមានជំនឿផ្ដេសផ្ដាសមានការជឿងប់ងល់ទៅលើអាបីជំនឿទៅជឿលោកឪសក់សក្នុងត្បែងទៅត្រូវស្នេហ៍គេទៅធ្វើរឿងផ្ដេសផ្ដាសទៅចាយលុយអឺស្អីស្អីទៅលើជំនឿអីអញ្ចឹងអានេះជាសិទ្ធជំនឿរបស់ខ្ញុំដោយសារអីខ្ញុំឆ្លងកាត់ឥឡូវតេតងដល់រឿងហ្នឹងចោះអារឿងហ្នឹងថារឿងបញ្ហាគ្រួសារហ្នឹងវាទៅហើយសូម្បីតែមនុស្សនៅពេលដែលយើងដើរមកដល់ផ្លូវដែល depress សូម្បីតែមនុស្សដែលយើងស្រឡាញ់ក៏គេអត់យល់ដែរឪពុកម្ដាយយើងក៏គេអត់យល់ដែរបងប្អូនក៏គេអត់យល់ដោយសារគេអត់ទាន់ដើរដល់យើងគេអត់ដែលបានជួបរឿងដូចយើងហើយដោយសារអីគេមិនមែនជាយើងគេរស់នៅជាមួយនឹងការរកស៊ីរបស់គេតែសម្រាប់ខ្ញុំអ្វីក៏ខ្ញុំមានលុយក៏ខ្ញុំមានឡានក៏ខ្ញុំមានផ្ទះក៏ខ្ញុំមានសម្ភារៈថ្លៃថ្លៃក៏ខ្ញុំមានខ្ញុំមានអស់ហើយតែហេតុអ្វីខ្ញុំមិនដែលបានទទួលសេចក្តីសុខបងប្អូននេះខ្ញុំចង់ចែករំលែកចំណុចមួយនេះដែលជាចំណុចអត់កំបាំងដែលមនុស្សលើលោកទាំងអស់អត់ទាន់បានដើរដល់ទេខ្ញុំហ៊ាននិយាយចឹងទោះជាដើរដល់ក៏គាត់អត់ដឹងដែរដោយសារគាត់អត់បានរៀនពីហ្នឹងដោយសារគាត់រវល់ខ្ញុំទទួលស្គាល់រវល់ក៏រវល់ចោះអញ្ចឹងคลิปនេះសូមចែករំលែកទៅដល់បងប្អូនដែលទំនេរក៏បើកមើលទៅហើយក៏សូមអ្នកកាន់ Facebook កុំលុប page របស់ខ្ញុំទៀតខ្ញុំអត់យល់ឲ្យតែខ្ញុំនិយាយរឿងស្អីស្អីលុបរបស់ខ្ញុំរហូតបើថាឲ្យខ្ញុំឲ្យឲ្យទៅចាំបាច់យករបស់ខ្ញុំទៅវិញទៅអីឲ្យតែខ្ញុំនិយាយរឿងដល់ជំនឿអីហ្នឹងគឺលុបរហូត Facebook ហ្នឹងហើយអ្នកធ្វើនេះដើម្បីអ្វីបើអ្នកលែងខ្ញុំហើយអើយើងសន្យាថាបែកគ្នាហើយហេតុអីមិនដោះលែងខ្ញុំទៅឲ្យខ្ញុំរស់នៅក្នុងឧបនិស្ស័យរបស់ខ្ញុំទៅជំរឿរបស់ខ្ញុំទៅគោលបំណងរបស់ខ្ញុំទៅហេតុអីអ្នកធ្វើបាបខ្ញុំរហូតខ្ញុំមិនដែលទៀមទានឹងបិទផ្លូវគោលបំណងរបស់អ្នកទេអ្នកធ្វើអីក៏ធ្វើទៅមនុស្សយើងស្រឡាញ់គ្នាដល់តែយើងដើរផ្លូវរួមគ្នានៅពេលដែលយើងដើរផ្លូវរួមគ្នាហើយដល់ពេលវេលាមួយដែលយើងអានេះយើងរួមប្រសុកនេះអារួមទុករត់ចោលគ្នាបណ្ដោយហើយប្រាប់ថានេះខ្ញុំកំពុងជួបទុកខ្ញុំត្រូវរកគ្រូណាព្យាបាលទុករបស់ខ្ញុំអត់ទៅមើលយើងទេអត់ជូនយើងទៅទេឲ្យយើងទៅម្នាក់ឯងថាយើងនឹងឈួតងប់ងល់ជំងឺសួរថាបើជំងឺទាំងអស់ណាវិជាសាស្ត្រមើលឃើញព្យាបាលបានហេតុអីមហាសេដ្ឋីសម្រាប់ខ្លួនជំងឺខ្លះវាមិនមែនជាជំងឺដែលថ្នាំពេទ្យឬក៏វិជាសាស្ត្រអាចព្យាបាលបានវាត្រូវការមានការសមាធិមានការព្យាបាលដោយគ្រូបាអាចារ្យគ្រូខ្មែរគ្រូណាដែលគេចេះមុនវិជាបដិញចិត្តសឹករូបវិញ្ញាណខ្មៅចេញពីក្នុងខ្លួននេះហើយ ហើយអាពេលយើងកំពុងតែរងទុក្ខដោយសភាវៈរូបអត្តកំបាំងមកធ្វើបាបយើងហើយអាអ្នកជុំអាអ្នកនៅក្បែរយើងនេះអាប្តីយើងនេះណែវាថាយើងឈួតអឺឡប់សតិសតិយើងអត់ល្អទេទៅចាយលុយលើអាអាអាគ្រូចឹងចឹងអឺហើយចង់គាត់ស្រឡាញ់ខ្ញុំឬក៏គាត់ស្ដាយលុយខ្ញុំអត់យល់ទេនេះហឹមខ្ញុំចង់សួរទៅគាត់ថាគាត់ស្ដាយលុយឬក៏គាត់ចង់ឲ្យខ្ញុំមានបន្តជីវិតរស់នៅនេះខ្ញុំសួរចេះបើខ្ញុំជួបដល់បញ្ហាមួយដែលថាអូយលេងលងទឹកហើយខ្ញុំត្រូវការជំនួយពីអ្នកណាក៏បានដែរទាំងគាត់អត់មានសមត្ថភាពជួយយើងសោះអឺប្តីយើងអត់មានសមត្ថភាពអ្នកណាក៏អត់មានសមត្ថភាពខ្ញុំខ្ញុំតែទៅពួកម៉ាក់ខ្ញុំឬក៏ខ្ញុំ find អស់ហើយខ្ញុំរក solution អត់បានយល់ទេអញ្ចឹង solution ណាដែលខ្ញុំអាចមានថាវាវាចូលមកក្នុងការពីយើងបានយើងទៅទៅរត់រកគាត់ដើម្បីគាត់សង្គ្រោះយើងហើយអ្នកណាដែលសង្គ្រោះយើងគឺលោកឪសក់សក្នុងក្បែងនេះជាគុណមួយដែលគាត់ស្រោចស្រង់ជីវិតរបស់ខ្ញុំឡើងមកវិញដែលទ្រព្យសម្បត្តិរបស់ខ្ញុំបើខ្ញុំលក់បានឲ្យគាត់ទៀតទៅខ្ញុំនឹងឲ្យគាត់ទៀតដោយសារគាត់ជួយជីវិតខ្ញុំអញ្ចឹងគឺខ្ញុំជួយគាត់តបស្នងទៅគាត់វិញដោយគ្មានលក្ខខណ្ឌតើខ្ញុំខុសដែរឬគ្រាន់តែខ្ញុំចង់តបស្នងអឺសងគុណមនុស្សដែលជួយសង្គ្រោះជីវិតខ្ញុំនៅពេលដែលខ្ញុំពិបាកនេះបងប្អូនខ្ញុំសួរមកឧទាហរណ៍ថាបងប្អូនដាក់អំឡងទៅពេទ្យសួរថាបងប្អូនចង់សង្គ្រោះម្ដាយឪពុកឬក៏ខ្លួនយើងទេនៅពេលដែលយើងនៅលើពេទ្យនៅលើអំឡងមួយយើងត្រូវការពេទ្យសង្គ្រោះជីវិតយើងទោះអស់លុយប្រហែលក៏យើងត្រូវតែលក់ដែរម៉ូតូចាស់កង់ក៏ចាស់ផ្ទះក៏យើងត្រូវលក់ដើម្បីជីវិតយើងខ្ញុំក៏ដូចគ្នាហាខ្ញុំក៏ដូចគ្នាខ្ញុំត្រូវការឲ្យអ្នកណាក៏បានដែរឥឡូវពេលនេះម៉ោងនេះឧទាហរណ៍ថាយើងកំពុងតែជួបអាសន្នយើងត្រូវតែរក solution រកផ្លូវច្រកមួយដើម្បីជួយ save ជីវិតយើងអញ្ចឹងចឹងប្រឹងរកយកលុយមកទៅអីណាយើងប្រឹងរកលុយមកទៅអីយើងប្រឹងរកលុយដើម្បីមកជួយជីវិតយើងនៅពេលណាដែលយើងពិបាកយើងរកផ្លូវដាច់ខ្យល់ដាច់ដង្ហើមនេះសួរថាអ្នកណាដែលដឹងពីក្រៅពីខ្លួនយើងខ្ញុំសួរចេះបងប្អូនហើយក៏អត់ចង់បងប្អូនមកតាមខ្ញុំដែរតែបងប្អូនដើរដល់ចំណុចមួយនេះបងប្អូននឹងពិចារណាទៅថាបើសិនជាយើងចិត្តដាច់ខ្យល់ដោយអ្វីមួយដែលដកដង្ហើមលែងរួចអត់មានផ្លូវចេញតើយើងត្រូវធ្វើណាទៅណាទៅណាក៏បានដែរឲ្យតែគេសង្គ្រោះយើងពេលហ្នឹងលុយកាក់លែងសំខាន់ហើយយល់ទេបងប្អូនខ្ញុំចង់បងប្អូនយល់ពីកន្លែងហ្នឹងឲ្យសារព័ត៌មានខ្លះកុំចេះតែចុះលំអៀងពេកណាខ្ញុំមិនដែរនិយាយទេព្រោះរឿងវាជារឿងអៀនខ្មាស់វាជារឿងអាម៉ាស់ដែលមនុស្សដែលគេមើលមកថាជាស្ត្រីរឹងមាំណាអឺតែនៅខាងក្នុងពេលខ្លះចង់សម្លាប់ខ្លួនម្ដងម្ដងពេលខ្លះនិយាយទៅប្រាប់មិត្តភក្តិបងប្អូនម៉ែឪក៏គេអត់យល់ប្តីគេមិនយល់នឹងនិយាយទៅណាទេឥឡូវនេះអញ្ចឹងយើងទៅរកទៀតរកខ្លួនឯងមិនគេហៅការរកខ្លួនឯងព្យាបាលខ្លួនឯងវាមានតែខ្លួនឯងទេដែលជាអ្នកដឹងអ្នកដែលគេដឹងថាយើងឈួតមិនឈួតវាក៏មានតែខ្លួនឯងអញ្ចឹងនៅផ្លូវណាដែលគេថាឈួតតែយើងថាអត់ឈួតទេយើងចេះហើយយើងគឺយើង peaceful នៅខាងក្នុងរបស់យើងយើងត្រូវតែទៅសួរថាយើងនៅទ្រាំអត់ដង្ហើមនៅនឹងទៀតមែនអត់ទេបើបងប្អូនទ្រាំបានក៏ទ្រាំទៅតែការទ្រាំរបស់ខ្ញុំជាង10ឆ្នាំមកខ្ញុំទ្រាំរហូតចាដោយសារអីខ្មាស់អត់ហ៊ាននិយាយទេនិយាយប្រាប់ម៉ែឪម៉ែគេថាអ៊ុយយើងនឹងមនុស្សកាចដាក់គេខ្លាំងណាស់អាធ្វើម៉េចបើយើងហត់យើងអ្នករកលុយខ្លួនឯងមកជីវិតយើងច្រៀងចំគេរហូតនេះយើងច្រៀងចំគេរហូតគេចូលមកក្នុងជីវិតយើងអត់មានអីទេអឺតែទៅវិញគេបានគ្រប់យ៉ាងដែលគេចង់បានយើងឲ្យយើងរក្សាភាពស្ងប់ស្ងាត់ទាំងអស់គ្នាសន្យាឲ្យអស់ហើយហេតុអីអ្នកមិនដោះលែងខ្ញុំទៅអ្នកនៅចង់បានអីទៀតរូបកាយព្រលឹងវិញ្ញាណរបស់ខ្ញុំអ្នកយកទៅអស់ហើយឥឡូវខ្ញុំគ្រាន់តែសុំរូបកាយវិញ្ញាណរបស់ខ្ញុំការពិតមកវិញអាចិត្តសិទ្ធរូបនេះអាអាទង្វើអាក្រក់អាក្រក់របស់ខ្ញុំទម្លាប់អាក្រក់អាក្រក់របស់ខ្ញុំហ្នឹងខ្ញុំមិនអាចដូចពីមុនទៀតទេដោយសារខ្ញុំចាស់ហើយខ្ញុំត្រូវការថែសម្បកកាយថែធម្មជាតិរបស់ខ្ញុំដែរដោយការស្ងប់ស្ងាត់ដោយការយកសមាធិជាគោលនេះខ្ញុំខ្លាចស្លាប់បងប្អូនយល់ទេខ្ញុំខ្លាចស្លាប់ព្រោះខ្ញុំហត់ណាស់តាំងពីទូខ្ញុំអត់បានចាយលុយទេខ្ញុំរៀនខ្ញុំធ្វើការក៏មិនបានខ្ពស់ដូចគេនៅផ្ទះចិញ្ចឹមឪពុកម្ដាយឪពុកឈឺទៀត តាំងពីតូចមកទៅរៀនក៏មិនដែលបានតាន់ពេលវេលាគេដែរស្អុយដោយសារម្ដាយលក់សឡលក់ម្ហូបជាង10មុខកូនស្រីមានតែមួយអាហ្នឹងរឿងពីទូចរបស់ខ្ញុំមិនដែលបានសប្បាយទេមើលឪពុកឈឺឪពុកក៏ស្លាប់ទៅទៀតទៅម៉ាក់ថាអស់លុយឯងព្រោះប៉ាគាត់ឈឺឡើងអស់លុយអញ្ចឹងគាត់សម្រេចចិត្តមកបំពេញធ្វើការរកការងារធ្វើទៅណាដែលអាចនឹងដោះស្រាយជីវភាពមកពេលពេលអញ្ចឹងជីវិតរបស់ខ្ញុំវាហត់វានឿយហត់ណាស់ទម្រាំបានបាយមក3ពេលនេះមួយថ្ងៃនេះចឹងបានថាអ្នកទាំងអស់គ្នាអាចមើលឃើញពីភាពជោគជ័យរបស់ខ្ញុំតែមួយផ្នែកតែអ្នកទាំងអស់គ្នាមិនអាចដឹងពីការអត់ធ្មត់តស៊ូប្រឹងប្រែងរបស់ខ្ញុំទេគេមកចូលក្នុងរយៈពេលដែលខ្ញុំជោគជ័យហើយហ្នឹងគេបានអ្វីដែលជាមានសុខសភាពទៅហើយចុះការមានសុខភាពនៅលហេមលហាមនៅគ្រានៅសុំគេច្រៀងតាមហាងអើមកយក1ដុល្លារ2ដុល្លារគេចាប់ផងអីផងរត់ទៅពីអ្នកបងប្អូនហ្នឹងទៅសុំគេហងគេប្រមាថគ្រប់បែបយ៉ាងហើយតើអ្នកនៅណាអ្នកចូលមកក្នុងជីវិតរបស់ខ្ញុំអ្នកទទួលបាននូវផលផ្លែការលៀបជ័យទៅហើយគ្រាន់តែថែរក្សាក្មេងស្រីម្នាក់នេះដែលជាធនធានទេពកោសលមួយអ្នកធ្វើមិនបានផងហ្នឹងព្រោះអ្នកចង់ដើរកាន់ដៃខ្ញុំដល់ណាទៀតឲ្យព្រះរបស់ខ្ញុំជាអ្នកដឹកដៃរបស់ខ្ញុំទៅព្រោះអ្នកអស់សមត្ថភាពហើយអ្នកណាក៏នៅជាមួយអ្នកមិនបានដែរម៉ាក់ខ្ញុំក៏អ្នកមិនចេះនៅជាមួយមនុស្សចាស់បងប្រុសខ្ញុំក៏អ្នកមិនអោយធ្វើការជាមួយប្អូនប្រុសខ្ញុំសិតតែចេះសិតតែចោះអ្នកណាដែលអ្នកអាចនៅជាមួយបានខ្ញុំតាមអ្នករហូតដល់អ្នកខ្ញុំស្រឡាញ់អ្នករហូតដល់អ្នកលែងក្រែងចិត្តខ្ញុំអីហ្នឹងខ្ញុំឲ្យគ្រប់យ៉ាងលុយកាក់អ្នកកាន់ទាំងអស់ពីមុនខ្ញុំដែរចេះទៅស្គាល់លេខកុងធនាគារទេអត់ទេនេះឬអ្នកចូលមកក្នុងជីវិតខ្ញុំដើម្បីបង្រៀនខ្ញុំឬក៏ចង់បង្អាក់នៃការរៀនសូត្ររបស់ខ្ញុំខ្ញុំសួរអ្នកមួយម៉ាត់អ្វីក៏អ្នកមិនដែលបង្រៀនខ្ញុំដែរអ្នកបានតែបង្រៀនឲ្យខ្ញុំធ្វើនៅអំពើដែលអវិជ្ជាតែប៉ុណ្ណោះអ្វីដែលខុសសបាយបែបផ្លូវខុសអ្នកតែងតែបង្រៀនខ្ញុំរហូតហ្នឹងហើយការសែបគប់មនុស្សខុសគឺបែបនេះបងប្អូនឲ្យសារអីហ៎យើងជឿលើភ្នែករបស់យើងយើងអត់ជឿលើបញ្ញារបស់យើងទេទើបយើងភ្លាត់រហូតដល់ជាង10ឆ្នាំយល់ទេបងប្អូនហើយមនុស្សជាច្រើនដែលតែងតែរកស្នេហាពិតមិនបាច់ទៅរកទេបងប្អូនលើនេះបើសិនលើលោកនេះបើសិនជាយើងអត់យល់សភាវៈរូបអត់កំបាំងដែលផ្ដើមចេញពីបញ្ញារបស់យើងទេយើងមិនអាចជួបស្នេហ៍ពិតបានទេយើងនឹងភ្លាត់ដូចខ្ញុំអញ្ចឹងជាង10ឆ្នាំគេនៅតែគេថាគេត្រូវគេល្អទាំងយើងជាអ្នករកស៊ីចិញ្ចឹមគេសោះគេមកជួបមានសុខភាពមានសុខភាពជាក្របពេជ្រមួយទៅហើយល្បីអស់ហើយហ្នឹងគេមកចូលក្នុងជីវិតយើងគេជាអ្វីមួយបាត់ហ្នឹងគេត្រឹមតែបើកឡានជូនយើងទៅច្រៀងសោះគេថាគេអ្នកជួយឲ្យយើងល្បី គេថាអ្នកគេអ្នក promote ក្រុមហ៊ុននេះក្រុមហ៊ុននោះគេអ្នកនេះអ្នកនោះគ្រប់បែបយ៉ាងព្រោះខ្ញុំហ្នឹងគេគេជាគុណរងគ្រោះព្រោះខ្ញុំអីគេវិញនេះខ្ញុំជាអីគេខ្ញុំអត់យល់ទេនេះគេត្រូវរហូតហើយអ្នកតាមតែស្គាល់នោះអូយទៅអានឹងហើយសំដីរិហូអាសរិនវាបានទឹកអមរិតណាវាលេបបានត្រឹមតែប្របែមាត់ហ្នឹងទេហ្នឹងហើយមនុស្សដែលត្រូវរិហូអាសរិនហ្នឹងក្របដណ្ដប់ណាគេហៅថាអវិជ្ជាក្របដណ្ដប់ណាគឺបានត្រឹមតែប្របែមាត់ទេតែទៅមើលទង្វើទៅរស់ដោយសារគេសោះតែមិនដែលឲ្យតម្លៃយើងទេយកយើងមកគ្រាន់តែជាអ្វីមួយដែលគេចង់ឲ្យគូសវាសតាមផ្លូវរបស់គេទៅគេបញ្ចូលសម្លេងបញ្ចូលទៅគេឲ្យទៅធ្វើការងារនេះការងារសង្គមនេះការងារសង្គមថតទៅថតទៅធ្វើទៅដើម្បីប្រជាប្រិយភាពក៏ថតទៅអឺក៏មិនបានដឹងថាអាការងារនឹងស្អីគេឯងចេញពីក្ដួងចិត្តយើងស្រឡាញ់អត់ក៏មិនដឹងដោយសារអីយើងតាមប្តីយើងគិតថាប្តីយើងជាអ្នកល្អធ្វើទៅដល់ពេលយូរយូរយើងយល់ពីសភាវៈរូបអត់កំបាំងយើងយល់ពីធម្មជាតិអូអានេះអត់ទេយើងអត់ធ្វើទេហើយរឿងជាច្រើនទៀតដែលយើងអត់ធ្វើព្រោះយើងគិតថាវាពេលយើងយល់យើងចាស់ចិត្តចាស់កំណត់ទៅយើងដឹងអូយអត់ទេអាកន្លែងហ្នឹងអត់ត្រូវធ្វើអញ្ចឹងទេការសំដែងវាជាការសំដែងមួយដែលខុសការសំដែងខ្លះវាជាការសំដែងមួយដែលត្រូវតែការសំដែងខ្លះវាជាការសំដែងមួយដែលខុសប្រាច់ចាកជាមួយនឹងធម្មជាតិរបស់យើងកុំធ្វើហើយកុំមិនខ្លាចអ្នកណាមិនគ្រប់ត្រមិនស្រឡាញ់អត់ទេខ្ញុំឈប់ហើយបងប្អូនអញ្ចឹងខ្ញុំសូមនិយាយត្រង់ៗថាអ្វីចាប់ពីពេលនេះតទៅអ្វីដែលនាងខ្ញុំមិនពេញចិត្តខ្ញុំសូមមិនធ្វើខ្ញុំសូមនឹងមិននិយាយនៅពាក្យណាដែលអកុសលអឺអគុណធម៌ណាខ្សោយគុណធម៌មកលើខ្ញុំព្រោះវាបាបយើងស្គាល់ពីបុណ្យបាបនិយាយយើងខ្លះយើងខ្លាចបាបព្រោះដោយសារអីយើងប៊ីស្លាប់ម្ដងដោយសារយើងអីយើងអត់ស្គាល់បាបអត់ស្គាល់បុណ្យអត់ស្គាល់អាក្រក់អត់ស្គាល់ល្អអត់ស្គាល់ខ្មៅសនឹងឯងទើបយើងប៊ីស្លាប់ព្រោះហ្នឹងអាហ្នឹងអញ្ចឹងដោយសារអីយើងតាមគេយើងអត់ដែលបានធ្វើអីដោយខ្លួនឯងធ្វើផងហ្នឹងយើងតាមប្តីយើងតាមគេរហូតតាមរហូតដល់បាត់បង់បងប្អូនម្ដាយក៏គេមិនឲ្យនៅជាមួយបងប្រុសក៏គេមិនឲ្យនៅជាមួយប្អូនក៏វាមិនត្រូវចិត្តដឹងអាណាគាត់ត្រូវចិត្តយកយើងទៅស្រុកក្រៅហើយឲ្យយើងច្រៀងចិញ្ចឹមគេទៀតធានាយើងទៅមិនបានទៀតយើងធានាមកគេមកស្រុកក្រៅមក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 នៅស្រុកគេយើងចិញ្ចឹមគេយើងអីគេឲ្យទៅរកការងារធ្វើក៏មិនទៅរកមួយសួរទៅធ្វើអីចាំជូនខ្លួនឯងទៅច្រៀងវិញស្រួលស្រួលជាងអាហើយយើងក៏ចេះឆ្ងល់ទេអឺមិនអីមិនអញយកប្តីឬក៏យកបុគ្គលិកមកធ្វើការជាមួយនេះយើងឆ្ងល់អញ្ចឹងណាអញ្ចឹងមកយើងអត់យល់អញ្ចឹងមកថាអូមិនមែនស្នេហ៍ពិតទេមិនជាក្តីស្រឡាញ់ទេវាជាការអឺដាក់ហ៊ុនស្នេហ៍ដូចបទជំនាញមានសុភាគេដាក់ហ៊ុនស្នេហាអាហ្នឹង confuse អាហ្នឹងក្តីស្រឡាញ់ relationship ទំនាក់ទំនងដែលមិនច្បាស់លាស់គឺវាបែបហ្នឹងបងប្អូនអញ្ចឹងមិនថាកុំស្រឡាញ់មនុស្សដើមតាមតាមតាភ្នែកមើលខាងក្រៅនេះត្រូវត្រូវយកអាអាវិញ្ញាណទាំងព្រលឹងសញ្ញាធម្មជាតិទាំង7ហ្នឹងយកមកវិភាគក្នុងការវិនិច្ឆ័យមនុស្សម្នាក់ម្នាក់ទើបយើងដឹងថាមនុស្សពិតមិនពិតហើយធ្វើម៉េចបើយើងនិយាយប្រាប់គេគេថាគេពិតពិតត្រង់ណាផុសហាឡើងសុទ្ធតែលាឲ្យលុយឡានណាហើយលុយឡានណាគេអ្នករកលុយខ្ញុំទាំងអស់អ្នកឯងមានបានអីមករៀមឲ្យខ្ញុំ1ដុល្លារមួយខែមិនដែរទេគឺមិនដែរគឺលុយខ្ញុំអ្នករកទាំងអស់ពួកខ្ញុំអត់ដែរចង់ទៅស៊ីកម្លាំងយកឈាមអ្នកណាទេណាលុយឲ្យគេកាន់ទៀតពីមុនអត់ចេះកាន់លុយទៀតអត់ចេះស្គាល់ធនាគារបើកលុយមិនចុច ATM មិនអត់ចេះទាំងអស់ល្ងងសុទ្ធអាហ្នឹងហើយយើងស្រឡាញ់គេឲ្យអស់ណារហូតដល់គេលែងក្រែងចិត្តយើងណាគឺវាបែបនេះហើយដល់ពេលយើងយកពីយើងយកតែចំណែកយើងសោះយកមកធ្វើអ្វីដែលយើងចង់ធ្វើសោះរកធ្វើបន់ធ្វើកុសលជាមួយអ្នកដែលជួយសង្គ្រោះយើងសោះវាថាយើងសតិអត់ល្អឡប់ឈួតព្រោះជួនអ្នកឯងជាអ្នកឯងរស់ពឹងលើជីវិតខ្ញុំជាង10ឆ្នាំនេះបើអ្នកជាអ្នកទៅរកធ្វើការងារអីមកចំខ្ញុំមកបើអ្នកគិតថាអ្នកជានោះខ្ញុំសតិមិនល្អហើយបលែងខ្ញុំទៅឲ្យខ្ញុំរស់តាមឧបនិស្ស័យរបស់ខ្ញុំទៅហេតុអីអ្នកឯងបំផ្លាញខ្ញុំរហូតបំផ្លាញខ្ញុំឲ្យខ្ញុំទេបំផ្លាញអ្នកមានគុណរបស់ខ្ញុំទៀតផ្លូវចិត្តបងប្អូនខ្ញុំក្រុមគ្រួសារខ្ញុំឥឡូវលោកឪទៀតសក់សមិនបែកដែលគាត់ជាអ្នកត្រាស់ដឹងនៅរឿងសច្ចធម៌អាចកំបាំងលើលោកជាច្រើនទៀតអ្នកឯងចង់បំផ្លាញគេទៅទៀត ខ្ញុំសូមផ្ដាំទៅថាបើសិនជាលោកឪសក់សនឹងមានសុខភាពមានបញ្ហាអីដោយយថាហេតុមានការសម្លាប់ឬក៏ការឃាតកម្មណាមួយគឺម្នាក់នឹងជាអ្នកធ្វើខ្ញុំសូមនិយាយចឹងហ្មងប្តឹងចឹងឲ្យហើយបើសិនប៉ះពាល់ដល់រឿងជីវិតរបស់ខ្ញុំសុវត្ថិភាពរបស់ខ្ញុំគឺគ្មានអ្នកណាទេគឺម្នាក់នឹងអតីតប្តីរបស់ខ្ញុំនឹងខ្ញុំចង់និយាយអញ្ចឹងបងប្អូនជាសាក្សីព្រោះគេប្រកាសឲ្យគេថាគេមិនលែងទេគេមិនដោះលែងយើងទេគេបំផ្លាញនឹង goal របស់ខ្ញុំទាំងអស់ក្នុងការធ្វើប្រាសាទធ្វើសាសនារបស់ខ្ញុំធ្វើនេះធ្វើនោះអឺផ្លាញ់ផ្លាញ់ទៅខ្ញុំអត់ខ្វល់ទេស្មានតែខ្ញុំស្អីគេខ្ញុំចង់ខ្ញុំចូលមកក្នុងសាសនាអើយលោកឪខ្ញុំអត់មាននឹកស្ថិតនៅក្រោមសាសនាទេខ្ញុំគឺខ្ញុំរៀនពីខ្លួនឯងរៀនពីធម្មជាតិរបស់ខ្លួនឯងនេះខ្ញុំគ្រាន់តែចង់និយាយពីអ្វីដែលជាការរៀនសូត្រទៅរកផ្លូវស្ងប់សុខ peaceful នឹងបែបណាខ្ញុំអត់មាននឹង under សាសនាណាទេហើយកុំចង់កំចាត់សាសនាខ្ញុំកំចាត់អីកំចាត់សាសនាកំចាត់សាសនាខ្ញុំខ្ញុំមានសាសនាមកពីណាសាសនារបស់ខ្ញុំបើកំចាត់នឹងដូចកំចាត់ខ្លួនឯងដែរហ្នឹងខ្ញុំកំពុងតែបរៀនឲ្យអ្នកឯងស្គាល់ពីអ្វីនៅក្នុងខ្លួនរបស់អ្នកហ្នឹងតែប៉ុណ្្នឹងតាអត់មាននៅក្រុមសាសនាណាទេសាសនាណាក៏សមាធិបានអ្នកអត់មិនចូលសាសនាក៏សមាធិបានជនជាតិណាក៏សមាធិបាននេះចង់និយាយចេះវាទៅជាខឹងឯងថាឯងហ្នឹងអើយលោកឪហ្នឹងអូចង់ធ្វើប្រាសាទធ្វើអីណានៃយកលុយគេលោកឪហ្នឹងមានឡាន5មានប្រពន្ធ3ណែក៏ច្រើនមែនឡាន5រកលុយឡានមួយមិនបានហងលោកឪនោះអឺរកលុយចាក់សាបានផងហ្នឹងគាត់មិនហ៊ានយកលុយណាគេទេគាត់ខ្លាចនឹងឯងព្រោះជនអ្នកផ្សេងផ្សេងគេទៅយកលុយឧទាហរណ៍ថាអ្នកណាមួយគេមានប្រជាប្រិយភាពនៅក្នុង social media ធម្មតាពេលខ្លះ clip ខ្លះដូចខ្ញុំអញ្ចឹងខ្ញុំច្រៀងព្រោះបងប្អូនអញ្ជើញខ្ញុំទៅច្រៀងវាជាជំនឿដែលគាត់មានមកលើខ្ញុំគាត់ហៅខ្ញុំទៅច្រៀងគាត់ជូនបច្ច័យខ្ញុំក្នុងកម្រៃណាមួយខ្ញុំអរគុណលោកឪក៏ដូចគ្នាគាត់ជាអ្នកផ្សព្វផ្សាយសាសនាផ្សព្វផ្សាយនៅអ្វីដែលជាការយល់ដឹងរបស់គាត់អញ្ចឹងគាត់ត្រូវតែមានអ្នកគ្រប់គ្រងរបស់គាត់ដូចខ្ញុំជាអ្នកគ្រប់គ្រងគាត់ហើយមិនគ្រប់គ្រងគាត់ទេគាត់ជួយសង្គ្រោះជីវិតខ្ញុំឲ្យរួចស៊ីសេចក្តីស្លាប់ខ្ញុំត្រូវតែដឹងគុណគាត់ខ្ញុំខុសដែរខ្ញុំសួរបងប្អូនចេះវិញអត់ខុសទេអានេះមិនមែនរឿងខុសទេវាជារឿងដែលយើងជួយសង្គ្រោះខ្លួនឯងការដឹងគុណទៅអ្នកដែលសង្គ្រោះយើងនេះឥឡូវពុកម៉ែបងប្អូនពុកម៉ែបងប្អូនចិត្តឃើញអសរស្លាប់នៅមុខហើយនេះទៅទៅដកខ្យល់ដាច់ដង្ហើមសួរថាបងប្អូនត្រូវដឹងគុណមនុស្សដែលជួយយើងអត់ខ្ញុំសួរបងប្អូនមួយម៉ាត់ប៉ុណ្នេះមិនបាច់គិតរឿងសាសនាណាណាទេឲ្យតែគេជួយយើងគឺយើងត្រូវដឹងគុណគេនេះឯងអត់មានការដឹងគុណតបស្នងគេឬខ្ញុំសួរតែប្រមាថទេនេះហើយបំពេញតួនាទីជាស្វាមីហ្នឹងយល់ពាក្យពាក្យស្វាមីហ្នឹងទេខំធ្វើចម្រៀងឲ្យឧត្តមស្វាមីឲ្យទៀតធ្វើគ្រប់បែបយ៉ាងហើយប្រមាថយើងរហូតថាយើងនឹងចេះចុះធ្វើឲ្យអ្នកណាណាអូធ្វើឲ្យអ្នកណាហើយនៅមួយគ្នា10ឆ្នាំជាងហើយធ្វើឲ្យអ្នកណាវាអញ្ចឹងគឺប្រមាថយើងរហូតហើយខ្ញុំអត់ខឹងគាត់ទេព្រោះខ្ញុំដឹងថាខ្ញុំប្រាប់គាត់ហើយថាគាត់មិនមែនជាគាត់ទេទេវាមានស្អីនៅក្នុងខ្លួនហើយឆាប់ទៅធ្វើព្យាបាលភ្លាមគេថាយើងឈួតគេថាយើងនឹងមើលងាយគេសតិមិនល្អថាគេនឹងចេះចុះអីចឹងទៅខ្ញុំមានហេតុផលពី A ដល់ Z អ្នកអត់មានទេហេតុផលរបស់អ្នកគឺទៅទៅថាខ្ញុំនឹងសតិអត់ល្អខ្ញុំឲ្យលោកឪនឹងធ្វើច្រមុះកាយកំភោះប្រពន្ធច្រើនឡានច្រើនទៅចំណែនគេអញ្ចេះវិញហើយមិនប្រឹងរកអីដើម្បីឲ្យដូចគេទៅលើសពីគេទៅខ្ញុំអត់យល់គាត់ទៅចំណែនគេតើមានអសរចំណែនខឹងស្អប់សង្ស័យប្រច័នអន់ចិត្តមនោចេតនាប្រេះប្រាស់អាហ្នឹងជាឫសគល់នៃអវិជ្ជានោះអាហ្នឹងមកគេឲ្យយើងរៀនស្គាល់ពីរូបនាមចិត្តសឹកស្អីគេហើយបើយើងម្នាក់ម្នាក់មិនដែលបានរៀនពីអាហ្នឹងផងហ្នឹងហើយយើងចង់ឲ្យប្តីយើងចេះណាណែយល់នេះដើរផ្លូវនេះបងល្អណាស់ណាអឺយើងប្រាប់ណាស់អស់ទាញតាំងពី3ឆ្នាំមុនអត់ប្រឡែងយើងដូចគោដាច់ត្រឡោះទៅណាទៅទៅអត់ចង់ឲ្យយើងច្រៀងទៀតណែវាដល់ថ្នាក់ហ្នឹងដល់ងប់ងល់ជាមួយគេហៅមេមេទៅនោះអត់ឲ្យយើងច្រៀងទៀតអត់ឲ្យយើងជួប fan ទៀតវាចឹង ហើយយើងទៅពឹងផ្អែកមនុស្សអញ្ចឹងតទៅទៀតឬក៏មិនយើងត្រូវដើរចេញខ្ញុំសួរបងប្អូនមកចេះការដើរផ្លូវពីរជាមួយគ្នាដរាបណាយើងដើរត្រូវគ្នាយើងដើរយោគយល់គ្នារៀនពីគ្នាទៅវិញទៅមកថៃបានប្រពន្ធយើងរាល់ថ្ងៃគាត់ដើរទៅផ្លូវហ្នឹងយើងត្រូវឆ្វេងយល់ពីគាត់ក្រែងយើងជាស្វាមីគាត់ហ៎ធ្វើអ្វីដើម្បីប្រពន្ធសប្បាយចិត្តហ៎ហ៎អត់ស្គាល់ពាក្យហ្នឹងទេឬហើយខ្ញុំក៏អត់ដែររកម្មចិត្តទេដោយសារអីខ្ញុំអត់ដែរប្រាថ្នាចង់បែកទេអ្វីអ្វីគឺយើងដាក់ឈ្មោះទាំងអស់គ្រប់យ៉ាងយើងចង់ឲ្យគាត់ល្អចាក់ផុតពីអាសេចក្តីទុកសោក stress full អីទៅយើងរួមដំណើរជាមួយគ្នាតែបើគេមិនរួមដើរដំណើរជាមួយយើងហងគេគិតតែរកវិធីកម្ចាត់យើងរហូតនេះទ្រាំដល់ណាកំចាត់យូរយូរកំចាត់ទាំងបងប្អូនម៉ែក៏មិននៅបានបងប្រុសក៏មិនឲ្យធ្វើការជាមួយប្អូនប្រុសនោះថាចេះចោះគ្នានោះដឹងល្អត្រង់ណាខ្នល់ដែរមិត្តភ័ក្តិណាដែលនាំយើងដើរទៅក្នុងផ្លូវណាដែលប្រឆាំងជាមួយគាត់នោះគេខុសរហូតគាត់នោះត្រូវរហូតអស់មិត្តភ័ក្តិយូរយូរនៅម្នាក់ឯងសំណាងបានធေါ်លោកឪស្ដាប់កុំឲ្យឈួតទៅបាត់លែងមានអ្នកច្រៀងឲ្យស្ដាប់បណ្ដោយបងប្អូនទាំងអស់គ្នាហើយចឹងចឹងអីវ៉ាន់នេះហើយអ្នកកសែចេះទៅហើយអ្នកជុំវិញខ្លួននឹងមិត្តភ័ក្តិគេនោះស្អីស្អីណានេះយូរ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 ទៅទៅជឿទៅជឿមួយមនុស្សចឹងទៅអ្នកមិនទាន់ដើរដល់ដូចខ្ញុំតិចទៀតអ្នកដឹងហើយហើយក៏មិនរកម្មចិត្តអីមិត្តភ័ក្តិអីស្ដាប់អីជឿជឿទៅខ្ញុំអត់មានដែរចង់ឃ្លាតឆ្ងាយពីអ្នកទាំងអស់គ្នាទេគ្រាន់តែផ្លូវនេះខ្ញុំដើរដល់មុនដើរដល់មុនខ្ញុំត្រូវតែចេញចែករំលែកជាមួយអ្នកណាដែលគេចង់អើយដើរដូចយើងដែរកំពុងតែវិញផ្លូវដូចយើងដែរនេះអាយើងដឹងហើយដឹងឡើង3ឆ្នាំណាហ៊ាននិយាយខ្លាចគេថាឈួតនឹងឯងដល់ពេលមើលសង្វេគមនុស្សលោកទៅវាទៅផ្លូវនឹងទៅកាន់តែច្រើនទៅច្រើនទៅយើងត្រូវតែចេញមកនិយាយដែរមកពីអីមកពីយើងមិនយល់មិនយល់ខ្មោចបិសាចព្រាយអរអ្នកតាឬក៏ព្រលឹងទេវតាស្អីផងហ្នឹងរាល់ថ្ងៃនេះគិតតែអរូបអរូបអាណាមកចេះអរូបអរូបអើយអត់ដឹងអីអញ្ចេះអញ្ចឹងមិនថាពិបាកហើយថាអាណាឡប់អាណាជួលខ្លួនឯងនាំគាត់គាត់ជំនឿរបស់គាត់វិញឲ្យយើងនឹងពាក់សពាក់សឯណានោះដើរទៅចូលរូបទុំស្គរដាក់បៃសីស្អីស្អីណានោះទៅក្នុងភ្នំកលែនណាឯងខ្មាស់គេចង់ងាប់ទៅសែនគ្រឿងចំអាបនៅកន្លែងសក្ការៈបូជារបស់អតិទេពអីនោះអាហ្នឹងនឹងជំនឿរបស់គេហ្នឹងត្រូវអីនោះហើយទៅជឿជឿគ្រូចងព្រលឹងព្រាយព្រលឹងខ្មោចតាមផ្លូវឲ្យយកមកធ្វើបាបអឺគេអីចឹងទៅអាហ្នឹងហើយគាត់ឲ្យខ្ញុំជឿទៅខាងគ្រូអញ្ចឹងហើយខ្ញុំមិនជឿបើខ្ញុំដើរអស់ហើយហ្នឹងអ្នកណាដែលជឿគ្រូជាងខ្ញុំទៀតបងប្អូនអើយខ្ញុំជឿណាគ្រូជំនឿគ្រូនេះគឺខ្ញុំហ្នឹងហើយអ្នកដែលជឿជំនឿដែលខុសៗហ្នឹងគឺខ្ញុំហ្នឹងហ្មងព្រោះខ្ញុំចូលចិត្តស្វែងរកសេចក្តីសុខខ្ញុំប្រាថ្នាសេចក្តីសុខណាស់ព្រោះជីវិតរបស់ខ្ញុំខ្ញុំជួបតែទុក្ខតាំងពីក្មេងមកខ្ញុំមិនដែលបានសុខទេខ្ញុំពិបាកណាស់ខ្ញុំព្រាត់ប្រាស់ឪតាំងពីទូចមើលឪឈឺពេលយើងមានលុយហើយបាត់ឪពុកហើយឪពុកនោះស្លាប់នោះក៏មិនស្លាប់ដោយតាមធម្មជាតិទៅទៀតស្លាប់ដោយរឿងអកុសលកម្មយកទៅទៀតហើយយើងចង់ដឹងថាជួយព្រលឹងឪយើងឲ្យរួចចាក់ទុកទោសពីអបាយភូមិហ្នឹងមិនយើងធម្មតាយើងកើតជាកូនយើងតែងតែចង់រំដោះព្រលឹងឪយើងដូនតាឲ្យយើងហេតុអីយើងនៅតែមានគ្រប់បែបយ៉ាងយើងអត់សុខមកពីយើងត្រូវបណ្ដាសាបណ្ដាសាដូនតាឪពុកយើងនេះដែលគាត់នៅក្នុងអបាយភូមិហើយយើងអត់ចេះដោះគាត់ហ្នឹងមានណានៅក្នុងផ្ទះគោរពតបិសាចព្រាយពេញផ្ទះហើយគាត់ចូលមកយើងតាមណាយើងរំដោះគាត់បែបណាស្មានយកលុយទៅរំដោះបានអីបងអញ្ចឹងគេមានពាក្យប្រយ័ត្នស្លាប់ទៅព្រលឹងមានពៀទៅអីអាហ្នឹងឯងដែលយើងត្រូវបណ្ដាសាដែលយើងរងទុក្ខវេទនារកសេចក្តីសុខមិនបានអាល្បីប៉ុណ្្នឹងហើយនៅអង្គុយយំក្នុងបន្ទប់រាល់ថ្ងៃក៏មានរកស្លាប់ខ្លួនក៏មានហើយសួរថាណាណាអ្នកដឹងមកខ្លួនយើងយើងអ្នកដឹងហើយអ្នកណាដែលរកសុខឲ្យខ្លួនឯងក៏មានតែយើងដែរតែក៏យើងត្រូវពឹងផ្អែកទៅលើបុគ្គលណាដែលគាត់មានសច្ចធម៌ពិតមានសិលពិតប្រកបដឹកនាំខ្លួនឯងឲ្យចាក់ផុតពីសេចក្តីទុក្ខនេះហើយសួរថាអ្នកណាលោកឪសកសមខ្ញុំដែរខ្ញុំនិយាយដដែលដដែលអញ្ចឹងព្រោះមានតែគាត់ដែលធ្វើឲ្យខ្ញុំនឹងជឿជំនឿរបស់ខ្លួនឯងដោយការយកសមាធិជាគោលនេះ ទើបយើងមានផ្លូវចិត្តដ៏រឹងមាំមានបញ្ញានិយាយទៅកាន់បុគ្គលមួយណាដោយភាពជឿជាក់មិនខ្លាចព្រោះវាជាធម្មពលមួយដ៏ល្អក្នុងផ្លូវត្រូវដោយផ្លូវប្រពុតចឹងគាត់យកសមាធិជាគោលទើបគាត់បានរួចផុតពីការឈឺស្លាប់ចាស់ជរាឮទេយកសមាធិជាគោលមិនមែនរៀនចំណេះជំនាញទេពកោសលខាងក្រៅហ្នឹងទេឲ្យយល់ចេះហើយអ្នកណាដែលមិនចង់រៀនក៏អីដែរព្រោះអ្នកខ្លះគាត់នៅដើរនៅក្នុងផ្លូវជីវិតសិនដោះស្រាយបញ្ហាជីវិតរបស់គេសិនដើរនៅផ្លូវរបស់គេសិនដូចខ្ញុំខ្ញុំដើរអស់ហើយដើរអស់ហើយអត់ដើរបានសុខហងអញ្ចឹងយើងត្រូវស្វែងរកទៀតឥឡូវគឺសុខរបស់យើងគឺយើងដើរតាមអវាទរបស់លោកឪសក់សមុំបែងអញ្ចឹងនៅពេលដែលយើងដើរបានសុខក្នុងរយៈពេល2 3ឆ្នាំនេះអ្នកណាថាយើងមិនបានសុខវាជារឿងរបស់គេវាជាឧបនិស្ស័យរបស់គេតែ fan fan របស់ខ្ញុំដែលគាត់ចង់ដឹងអ្នកណាគេមានឧបនិស្ស័យគេយកសម្ដីខ្ញុំគេយកអនុវត្តតាមខ្ញុំគេបានសុខទៅរឿងរបស់គេព្រោះយើងអ្នកសិល្បៈមានសិទ្ធិមានតួនាទីចែករំលែកនៅសិលធម៌វប្បធម៌អរិយធម៌សាសនាទេសចរប្រវត្តិសាស្ត្រទាំងអស់ហ្នឹងនេះជាកាតព្វកិច្ចរបស់សិល្បៈហើយមិនមែនខ្ញុំមកចង់បានល្បីទេខ្ញុំឆ្លងកាត់រឿងនឹងផ្ទាល់តែម្ដងខ្ញុំប៊ីស្លាប់ប៊ីស្រួលដោយសាររឿងអញ្ចឹងហើយខ្ញុំក៏មិនចង់ចង់អាណានៅសុកសុកណាទៅអុយថៃហ្នឹងធ្លាក់ view ទៅធ្វើនិយាយរឿងបារមីមកនិយាយណាសិតរឿងបារមីចាខ្ញុំអត់មានរឿងបារមីខ្មោចចូលខ្មោចអីទេខ្ញុំសតិធម្មតារបស់ខ្ញុំពិតប្រកបបងប្អូនចាអត់មានអត់ធូកអត់មានសែនពេនអីទៀតទេចាគឺយកសមាធិជាគោលស្ដាប់តែដង្ហើមចេញចូលហ្នឹងទេដើម្បីកម្លាំងធម្មពលរបស់យើងនេះកុំឲ្យវាឈឺវាអីចាស់អីចឹងទៅអានេះជាការដើរផ្លូវត្រូវហេតុអីអ្នកខ្លះក្មេងៗកាំងបេះដូងស្លាប់អាហ្នឹងឯងសិទ្ធិភាពវៈរូបអត់កំបាំងវាយកទៅនឹងឯងបើយើងមិនដែលបានសមាធិផងម្នាក់ម្នាក់ភាពវិន័យធម៌ក៏មិនដែរស្ដាប់ធម៌ក៏មិនដែរព្រោះទៅរកសុកអីណាតើឲ្យទៅទៅរកទៀតខ្ញុំខ្ញុំខ្ញុំឲ្យបងប្អូនទៅរកទៅខ្ញុំមកដើរឲ្យអស់ហើយផ្លូវហ្នឹងខ្ញុំដើរឲ្យអស់ហើយខ្ញុំជឿជំនឿដែលខុសហ្នឹងតាំងពីក្មេងមកម្លេះខ្ញុំមិនដែលបានជឿជំនឿដែលត្រូវទេខ្ញុំទៅមកជួបលោកឪសក់សក្នុងបាយមួយទៀតទេនេះដែលខ្ញុំអាចរកសុខខ្លួនឲ្យខ្លួនឯងផ្ទាល់នេះអញ្ចឹងនៅពេលយើងមកទទួលសេចក្តីសុខផ្ទាល់យើងចង់ចែករំលែកខុសឬបើអ្នកមិនចង់សុខអ្នកដើរផ្លូវអ្នកទៅអត់អីទេហេតុអីក៏អ្នកចង់ធ្វើបាបខ្ញុំប្រមាថខ្ញុំថាខ្ញុំសតិមិនល្អបើអ្នកឯងសតិល្អរកស៊ីចាំខ្ញុំមករស់ដោយសារគេដល់ពេលគេអត់ឲ្យអ្វីដែលខ្លួនឯងត្រូវការអត់តាមឲ្យខ្លួនឯងទៅមិនមិនមិនទៅទៅខឹងអាអ្នកនាំឲ្យយើងហ្នឹងអើយដើរក្នុងផ្លូវត្រូវណាតស្លាប់គេស្លាប់អីឡើងដល់ភ្នំប្រមាថគេសិតចឹងរកស្លាប់លោកឪសក់សមុំបែងព្រោះទៅទិញអីអីណាណាហើយទៅទិញដីទៅទិញដីដីដាក់ឈ្មោះខ្ញុំហ្នឹងហើយលុយខ្ញុំអ្នករនេះខ្ញុំប្រឹងជ្រៀងមករាប់រាប់ឆ្នាំខ្ញុំមានសិទ្ធធ្វើអីហ្មងអញ្ចឹងអ្នកឯងអ្នកគ្រាន់តែជាប្តីរបស់ខ្ញុំហ្នឹងមិនប្រងហួងហែងលើទ្រព្យសម្បត្តិរបស់ខ្ញុំទៀតឬខ្ញុំសួរចេះច្បាប់នៅខ្ញុំខ្ញុំអត់ដឹងច្បាប់ស្រុកខ្មែរឬមិនអីមិនខ្ញុំចង់និយាយថាអ្នកណាដែលរលុយគេមានសិទ្ធគេសិទ្ធចង់ធ្វើអីតែរឿងរបស់គេព្រោះអ្នកឯងចង់ធ្វើអីធ្វើតាមអ្នកឯងទៅអ្នកឯងប្រងរលុយចាយខ្លួនឯងទៅឬមិនអញ្ចឹងអ្នកឯងស្រឡាញ់ខ្ញុំស្រឡាញ់លុយខ្ញុំអីចោះចូលមកក្នុងជីវិតខ្ញុំគឺដើម្បីលុយអីចឹងមិនស្រឡាញ់ខ្ញុំផងណាតួនាទីស្វាមីស្អីគេហ៎ឬក៏បរិបត្តិប្រទេសរបស់អ្នកគឺបែបហ្នឹងខ្ញុំអត់យល់ទេតែវប្បធម៌របស់ខ្ញុំមិនមែនអញ្ចឹងទេវប្បធម៌របស់មនុស្សប្រុសជំនាន់មុនឲ្យតែគេបានឧត្តមភរិយាគឺជាដូចស្មាតដូចសេរីសួស្តីមួយអញ្ចឹងព្រោះមនុស្សស្រីតំណាងតំណាងឲ្យមេដាផ្ដល់សេរីសួស្តីផ្ដល់សុខខ្សែមខ្សាននេះឲ្យមនុស្សលើលោកមនុស្សប្រុសពួកអ្នកចង់បានអីទៀតពីខ្ញុំខ្ញុំលុយក៏ខ្ញុំឲ្យស្អីក៏ខ្ញុំឲ្យអ្នកឯងកាន់ទាំងអស់តាតែអ្នកឯងតាដែលធ្វើមិនឲ្យខ្ញុំទុកចិត្តអ្នកឯងណាទើបខ្ញុំដកមកវិញណាហើយលុយក៏មិនលុយអ្នករត់ទេលុយខ្ញុំខ្ញុំប្រឹងច្រៀងដោយខ្លួនឯងសមត្ថភាពរបស់ខ្ញុំនេះពួកអ្នកស្រឡាញ់ខ្ញុំក៏ហួងហែងដែរការស្រឡាញ់ឬក៏ការហួងហែងឬក៏ការអឺមិនខ្ញុំអត់យល់សម្រាប់ខ្ញុំខ្ញុំស្រឡាញ់គេខ្ញុំអស់ទាំងបេះដូងទាំងទ្រព្យសម្បត្តិទាំងអ្វីក៏ខ្ញុំឲ្យដែរសួរទៅបងប្អូនម៉ាក់ខ្ញុំឡើងគេថាអូយកូនឯកូនខ្លួនឯងស្រឡាញ់ចង់និយាយថាខ្ញុំស្រឡាញ់គេអាក្រក់ហ្មងខ្ញុំអត់ដឹងមិនខ្ញុំអត់ចូលធម្មជាតិរបស់ខ្ញុំខ្ញុំគិតថាមនុស្សស្រីក៏ដូចគ្នាដែរ ព្រោះវាជាធម្មជាតិរបស់មនុស្សស្រីស្រឡាញ់គេគឺអស់ទឹកចិត្តរបស់មនុស្សស្រីហ្នឹងគឺធំធេងណាស់បូជាទាំងខ្លួនប្រាណវិញ្ញាណព្រលឹងបើថាឲ្យគេបានទៀតឲ្យទៀតហ្នឹងតែយូរយូរទៅដើរផ្លូវមួយវាអស់ព្រលឹងអស់អាព្រលឹងល្អល្អទៅអាចអញ្ចឹងទៅយើងអាចដើរមួយបានទៀតបើយើងដើរមួយទៀតយើងស្លាប់សួរតែយើងទៅទៅរើចេញរើអ្នកដែលមិនមានឧបនិស្ស័យគឺស្លាប់នឹងឯងអសស្លាប់ចូលមកហើយដោយសារអីអញ្ចឹងអត់យល់អត់យល់ពីអ្នកដៃគូរបស់ខ្លួនឯងហ៎ការខ្សែគប់របស់ខ្លួនឯងរាប់ឆ្នាំខ្សែគប់ឲ្យយើងនាំតែផ្លូវខុសហ្នឹងផ្លូវអវិជ្ជាផ្លូវដេរឆាននេះយើងទៅដើរជាមួយមិនអត់ដើរជាមួយទេអ្នកណាថាមកពិភពលោកថាខ្ញុំឈួតក៏ថាទៅមានតែខ្លួនឯងទេដែលដឹងថាខ្លួនឯងឈួតមិនឈួតចង់និយាយចឹងបងប្អូនចាំភ្លែបងប្អូនអស់ថ្មខ្ញុំមិនថាសាសនាចូលមកនេះវាបំផ្លាញអស់ហើយមនុស្សពីរនាក់ដដើមគ្នាដីកដាបងប្អូនអើយនិយាយនិយាយស្អីក៏លែងត្រូវគ្នាដែរគេឲ្យយើងរៀនពីអ្វីដែលភ្នែកយើងមើលមិនឃើញហ្នឹងព្រោះវាជាសាសនាគេឲ្យយើងរៀនដឹងពីខាងក្នុងនេះផងដោយសារមនុស្សកាប់សម្លាប់គ្នាមើលគ្នាជាសត្រូវដណ្ដើមទឹកដណ្ដើមដីដោយសារអីអត់យល់អាខាងក្នុងហ្នឹងព្រោះសួរធ្វើអីធ្វើបរិមាណណូស្លាប់អីស្លាប់មនុស្សគ្នាឯងធម្មជាតិដូចតែគ្នាសោះហ្នឹងណាវាដល់ថ្នាក់ហ្នឹងបងប្អូនគិតមើលមើលនេះហើយខ្ញុំមិនឲ្យខ្ញុំតឹងចិត្តខ្ញុំចេញមកនិយាយហ្មងបើខ្ញុំដឹងតារឿងអើយកើតឡើងមកដោយសារអីហើយគ្រូគ្រូមកមកមកលោកគ្រូលោកគ្រូដែលចេះមុនអាគមអីអីហ្នឹងលោកអើយម៉ែអើយលេងមកសឹកមកជុលនេះចាក់ចេញមកតាមសតាមកជុលអាមកជុលនេះហ្នឹងធ្វើអំពើដាក់ខ្ញុំហើយទៅធ្វើដាក់ខ្ញុំទៅអីខ្ញុំជាអ្នកមនុស្សក្មេងស្រីចម្រៀងច្រៀងមិនមួយរូបនេះរស់ដូចរៃនេះច្រៀងតែមួយថ្ងៃមួយថ្ងៃឲ្យបងប្អូនស្ដាប់ហ្នឹងអ្នកស្អប់ខ្ញុំស្អប់ទៅកុំស្អប់សំឡេងសច្ចធម៌របស់ខ្ញុំទៅអីហើយធ្វើឡើងសិតតែមកជុលដាក់មកជុលក្នុងខ្លួនយើងនេះហើយនរកនិព្វានណាបងប្អូនឈប់ទៅអាវិជាអស់ហ្នឹងវិជាវុនវិជាខ្មៅទេកុំធ្វើទៀតនាំគ្នាសាងល្អពីពេលនេះទៅទម្លាក់នៅការខឹងក្រោតទើសសង្ស័យអន់ចិត្តសោកាមិនត្រូវមើលគ្នាជាខ្សែសត្រូវជាស្អីនឹងគ្នាទៀតទេអ្វីដែលយើងជួយគ្នាបានគឺយើងជួយបានគឺជួយទៅលុយវាគ្រាន់តែជាក្រដាសតាយើងនេះឲ្យតម្លៃតាហើយដល់ពេលយើងមានធម៌ទានចែកគ្នាទៅវិញទៅមកទៅបញ្ញានឹងវាកើតហើយបើយើងរកបានទុករកបានទុកខ្ញុំកាមិនបានចាយដូចខ្ញុំលោកមុនទេរកទុករកទុកឲ្យប៊ីងស្លាប់ទៀតដោយសារអីយើងអត់ចេះធ្វើបុណ្យធ្វើបុណ្យខុសមនុស្សទៀតធ្វើបុណ្យជាមួយនឹងមនុស្សមិនមានសិលផងយើងមិនដឹងដឹងតែគេថាអូបែបគេមាននេះហើយចេះទៅយើងអត់ដឹងដល់ពេលយើងជួបលោកឪលោកឪមានដែរសុំទេខ្ញុំមានចិត្តជ្រះថ្លាខ្ញុំចង់ឲ្យគាត់ចេញនិយាយចេញនៅអ្វីដែលជាការឲ្យមនុស្សហ្នឹងអើយយល់ពីអ្វីដែលភ្នែកមើលមិនឃើញនឹងផងទើបខ្ញុំហ្នឹងចិត្តតែប្រគេនបច្ច័យគាត់ទៅដើម្បីឲ្យគាត់ហ្នឹងលើកទឹកចិត្តក្នុងការគាត់និយាយពីអ្វីហ្នឹងទៀតហើយគាត់ក៏មិនមែនតែយកចិត្តតែយកបច្ច័យទេខ្វះអីអ្នកដែលយកមកមកកណោណាគាត់មិនយកផងបើគាត់ចេះយកវិញមិនបាច់ទេស្មានលោកឪហ្នឹងអត់មានគេយកអីមើលអ្នកណាមួយណាដែលមិនស្គាល់លោកឪសក់សមកតបែងហ្នឹងអ្នកណាដែលចាញ់បោកលោកឪខ្លះចេញមុខមកបើសំបីឥឡូវពេលនេះម៉ោងនេះសំបីតែធ្វើការធ្វើបុណ្យណាតែយើងចង់ធ្វើបុណ្យជាមួយមនុស្សដែលបរិសុទ្ធក៏វាមិនឲ្យធ្វើដែរនឹងពួកអបិសាចអរសាតាំងហ្នឹងឥឡូវគឺវាចឹងវាផ្ចាញ់ទាំងអស់ឲ្យតែសាវករបស់ព្រះ អ្នកដែលមានឧបនិស្ស័យគឺវាធ្វើគ្រប់បែបយ៉ាងហើយគ្រូគ្រូដែលពឹងផ្អែកទៅលើព្រលឹងក្រៅខ្លួនព្រលឹងមុនវិជាខ្មៅអីហ្នឹងណាហឹមធៀមទៅមិនជាសារដាស់តឿនទេចង់ឲ្យដើរផ្លូវល្អយើងមានអ្នកចែករំលែកដែលពិតប្រាកដហើយចេញមកហើយឈប់ធ្វើអាមុនវិជាខ្មៅនឹងទៀតទៅវាបានតែមួយឆាវទេវាអត់មានឈ្នះអីពីស្នេហ៍ធម្មជាតិយើងនឹងទេធ្វើល្អគេស្រឡាញ់ហើយបងប្អូនដូចខ្ញុំអញ្ចឹងខ្ញុំមានចេះស្នេហ៍ស្អីខ្ញុំមានដែរទៅគោះទ្វារហោមកស្ដាប់ចម្រៀងខ្ញុំមកហោទៅធ្វើអីអត់ទេបានតែធ្វើមកច្រៀងឲ្យព្រោះទៅចែករំលែកជូនទៅពុកម៉ែបងប្អូនស្ដាប់បានក៏ស្ដាប់មិនស្ដាប់ទៅអស់រំលងទៅនឹងហើយជាកុសលរបស់យើងដែលយើងធ្វើនេះអន្សំពីមួយជាតិទៅមួយជាតិនឹងទៅហើយមិនអត់យល់អីចឹងតែអ្នកខ្លះហ្នឹងមិនយល់ពីពីការធ្វើកុសលទៅទៀតចាទៅឃើញគេបាក់ជ្រុកទឹកជ្រុកដីហ្នឹងទៅក៏មិនដឹងថាពួកគេហ្នឹងចេះនៅអីពីពីពីធម្មជាតិឬក៏អនុភាពអាក្រក់ផ្ដល់ឲ្យត្រូវចាំថាក្នុងខ្លួនរបស់យើងមានពីរដែលពពុទ្ធគាត់ថាស្អីគេមានចចកខ្មៅមួយចចកសមួយនោះអាហ្នឹងមិនឈប់ពីចិត្តអាក្រក់អាហ្នឹងចិត្តអាអាសភាវៈអាអាក្រក់នេះខាងស្ដាំនេះអាខាងឆ្វេងល្អហើយខ្ញុំរាល់ថ្ងៃសមាធិដើម្បីបដិញអាខាងចិត្តអាក្រក់អាក្រក់របស់យើងនឹងអាចិត្តខឹងក្រោធសង្ស័យទើសអន់ចិត្តយើងបដិញអាហ្នឹងតាមសមការសមាធិយើងជាគោលនេះសំណាបងប្អូនចេញពីច្រៀងទៅក៏ដោយឈប់ច្រៀងក៏ត្រូវទៅសមាធិថែមខ្លាចវាមានរឿងអីកើតមកជំងឺអីកាចកាចមកយើងវាទប់ធម្មជាតិយើងបានយើងខ្លាចស្លាប់អឺទៅចុះឥឡូវចេញមកប្រាប់ហើយការបដិបត្តិបែបណាកត្តាបែបណាវាមានវិន័យបែបណាដើម្បីឲ្យខ្លួនឯងទៅរកបានសិលសិល1សិល2សិល3សិល4សិល5ហ្នឹងដែលគេនិយាយហ្នឹងមិនមែនតែអីស្អីគេអត់ហូបសាច់ឬក៏ពាក់សឈុតសឬក៏ពាក់ស្អីស្អីហ្នឹងអាហ្នឹងគេថាអ្នកបួសទេមិនមែនទេបួសបួសធម្មជាតិខាងក្នុងរបស់យើងនេះអាមានធម្មជាតិបញ្ញាធម្មជាតិប្រាណធម្មជាតិសញ្ញាធម្មជាតិស្អីស្អីនេះឲ្យវាល្អវា smooth វាស្ងប់ហើយក៏វាកើតបញ្ញាមកតែកើតបញ្ញាមកគឺយើងដឹងនៅរឿងតែល្អល្អយើងធ្វើអ្វីក៏ជាអំពើល្អដែរអត់ចេះធ្វើអាក្រក់ទេវាខ្មាស់បាបហ្នឹងហើយហើយដល់ពេលយើងដើរមកដល់ហ្នឹងហើយយើងតែងតែចង់ចែកម្លែកទេយើងលែងហ៊ានធ្វើអ្វីដែលជាអឺទង្វើអាក្រក់អាក្រក់ហើយទៅធ្វើម៉េចពីមុនយើងអត់យល់ធម៌យើងអត់យល់ពីអ្វីដែលគេហៅថាសិលហ្នឹងព្រោះយើងពឹងផ្អែកអនុភាពក្រៅខ្លួនដែរហ្នឹងពឹងផ្អែកទៅគ្រូអីអីហ្នឹងគ្រូចូលរូបចូលអីហ្នឹងមានដឹងអីណាចេះទៅគេឲ្យហ្មងចេះទៅតាមគេទៅអាហ្នឹងឯងដែលជំនឿដែលជឿដោយគ្មានការពិចារណាណាបងប្អូនចាជឿជឿដោយការពិចារណាហើយទីបញ្ចប់នោះវាសុខកំសាប់វារយកយើងទៅទៅទៀតហ្នឹងហើយចឹងចឹងអីវ៉ាន់វាអាណាតាហ៊ានទៅទៅក្បែរទៀតបងប្អូនយើងទៅរកគ្រូណាដែលគាត់សច្ចៈគុណធម៌មានសិលខ្ជាប់ខ្ជួនហើយដល់ពេលយើងរកឃើញហើយមកជួយសង្គ្រោះមនុស្សហើយមកថាយើងហ្នឹងសតិមិនល្អអញសតិមិនល្អមកជុំឲ្យងុំឆាតទៅក្រសួងនេះក្រសួងនោះឲ្យគេហ្នឹងស្ដាប់សម្ដីគាត់ហើយធ្វើចឹងដើម្បីអីអត់ដឹងថាគេជាអ្នកជួយប្រពន្ធគាត់សោះហ្នឹងហើយទៅចឹងចឹងអីវ៉ាន់ខ្ញុំអត់យល់ពធមនុស្សដែលខ្ញុំស្រឡាញ់រាប់ឆ្នាំវាទៅជាអញ្ចឹងអស់នេះរួមដៃកំណត់គ្នាជាមួយបិសាចមកធ្វើបាបខ្ញុំនេះលោកអើយសួរបងប្អូនទៅបងប្អូនឈឺទេឈឺណាស់ឈឺវាហួសពីឈឺហើយរាល់ថ្ងៃនេះឈឺឡើងលែងឈឺអ្នកណាដែលមកសម្លាប់យើងធ្វើបាបយើងអ្នកដែលយើងមិនស្គាល់អ្នកប្រមាថយើងដែលយើងមិនស្គាល់នៅក្នុង social media នៅក្នុងលោកយើងអត់ខ្វល់ខ្ញុំសម្រាប់ខ្ញុំអត់ខ្វល់មនុស្សខ្ញុំអត់ដែលខ្វល់ទេតែមនុស្សដែលខ្ញុំស្រឡាញ់ស្រឡាញ់បំផុតណាក៏ជាមនុស្សដែលធ្វើបាបយើងបំផុតដែររួមដៃគ្នាជាមួយនឹងបិសាចមកធ្វើបាបប្រពន្ធខ្លួនឯងឈឺហ៎បងប្អូន នេះហើយសាសនាចូលមកដល់គឺបែបនេះខ្ញុំអត់ខឹងគាត់ទេខ្ញុំមានតែសង្វេគគាត់ទៀតខ្ញុំស្ដាយដែលខ្ញុំសង្គ្រោះគាត់មិនបានខ្ញុំស្ដាយណាស់ព្រោះខ្ញុំដឹងថាសភាវៈនឹងចូលទៅវាមិនដែលឲ្យយើងសុខទេវាសាហាវណាស់វាឲ្យយើងតែមួយផ្លែមួយផ្លែទេវានឹងយកជីវិតយើងទៅហើយដើម្បីដំឡើងរិទ្ធរបស់គេប្រាប់អស់ហើយតែគេអត់ស្ដាប់យើងទេគេថាយើងឈួតគេថាយើងនឹងងប់ងល់ត្រូវស្នេហ៍គេអីចឹងទៅហើយ កុំខ្លាចការពិតពេកបងប្អូនរស់នៅក្នុងលោកនេះបើយើង មានអ្នកការពិតគេចេញមកប្រាប់ហើយយើងគួរតែមោទនភាពដែលយើងមានធនធានមនុស្សដ៏អស្ចារ្យមួយ សម្រាប់បង្ហាញផ្លូវយើងឲ្យរួចចាក់ទុកទោសពីសេចក្តីស្លាប់ហេតុអីយើងមិនមោទនភាពលោកយើងរកវិធីកម្ចាត់គាត់ទៅវិញនេះយើងកំពុងតែធ្វើរឿងមួយដ៏អាក្រក់បំផុតសម្រាប់មនុស្សដែលចេះដឹងហើយដែលគេប្រាថ្នាចង់ឲ្យជួបណាស់ដែលយើងបានជួបហើយយើងមើលមិនដឹងថាគាត់ជាអ្នកណាទៅទៀតដែលពេលនេះម៉ោងនេះមនុស្សដែលមានប្រជាប្រិយភាពកំពុងតែនិយាយប្រាប់អ្នកទាំងអស់គ្នាក៏អ្នកមិនជឿទៅទៀតតើអ្នកជឿអ្នកណាខ្ញុំសួរមកថាបងប្អូនជឿអ្នកណាក៏ជឿទៅតែបើដរាបណាបងប្អូនមិនទាន់ដើរដល់ចំណុចខ្ញុំបងប្អូនមិនទាន់យល់ទេអញ្ចឹងសូមបងប្អូនកុំវិកា judge កំណត់វាសនារបស់ខ្ញុំឬក៏ផ្ដល់តម្លៃនឹងការពិភាក្សាដោយមិនមានការពិចារណាអីព្រោះខ្ញុំប្រយ័ត្នណាស់ខ្ញុំខ្លាចបាបខ្ញុំខ្លាចខុសណាស់ក្នុងនាមខ្ញុំជាមនុស្សដែលមានប្រជាប្រិយភាពមួយរូបដែលបានទទួលការគ្រប់គ្រងពីមហាជនរាប់លានអ្នកលើពិភពលោកនេះខ្ញុំខ្លាចខុសណាស់ពាក្យនិយាយខ្ញុំមួយម៉ាត់ម៉ាត់ខ្ញុំខ្លាចណាស់ខ្ញុំខ្លាចជាងបងប្អូន100 1000លានដងទៅទៀតព្រោះការនិយាយមួយម៉ាត់មួយម៉ាត់ទៅកាន់ដែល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 មនុស្សឲ្យគេយល់ពីការពិតមួយមួយយើងយើងណាបើសិនយើងអត់និយាយអត់ល្អយើងនឹងហើយជាអ្នករងគ្រោះរឿងហ្នឹងហើយទទួលបាននូវផលអាការទទួលបានអ្វីមិនគួរបានទទួលបានអ្វីដែលមិនបាត់បង់នឹងឯងអញ្ចឹងខ្ញុំប្រយ័ត្នណាខ្ញុំមិនមែនចេះតែនិយាយថាអូឲ្យខ្ញុំទៅជឿអញ្ចេះអញ្ចោះអត់ទេអ្នកណាជឿខាងណាក៏ជឿទៅតែសូមជំនឿខ្លះបងប្អូនអត់ដើរដល់បងប្អូនអត់ដឹងទេតែខ្ញុំដើរដល់អស់ហើយហើយបងប្អូនចង់ដើរតាមខ្ញុំមិនដើរតាមខ្ញុំវាជាសិទ្ធិរបស់បងប្អូនទេគ្រាន់តែខ្ញុំនិយាយថាទោះលើពិភពលោកនេះមិនមានអ្នកចូលចិត្តខ្ញុំក៏ខ្ញុំនៅតែដើរផ្លូវហ្នឹងព្រោះវាជាផ្លូវការពិតអ្នកណាទៅយកឈ្នះការពិតបានបងប្អូនអត់ទេការពិតគឺវាមានយកការសមាធិជាគោលនឹងឯងពឹងផ្អែកទៅលើសមត្ថភាពខ្លួនឯងហ្នឹងហើយបើយើងពឹងផ្អែកទៅលើសមត្ថភាពក៏យើងត្រូវមានគ្រូបើខ្លះអត់ការបួងសួងក៏មិនឲ្យបួងសួងស្រែកហៅទេវតាជួយក៏មិនឲ្យស្រែកណែព្រោះចង់ពឹងអីចឹងអញ្ចឹងមានពាក្យទេវតាមានពាក្យបួងសួងមានពាក្យគ្រូបាអាចារ្យមានពាក្យសាលារៀនមានពាក្យអីនឹងមកទៅអីបើមកឲ្យទៅរៀនទៅអីផងណាបួគ្នាល្ងិតល្ងងគ្នាបានគ្នាទៅរៀននឹងឯងហើយទៅរៀនចេះហើយក៏យើងត្រូវអនុវត្តសិនព្រោះយើងជាអ្នកល្បីអាណាទៅអត់តអនុវត្តមកប្រាប់គេវ៉ាប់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 ងាប់ហើយដល់ទៅពេលគេអនុវត្តតាមហើយគេអត់បានសុខគេឌៀលយើងទៀតណាអត់ទេខ្ញុំខ្លាចណាបងប្អូនអើយហើយនិយាយអីនេះក៏អត់មានទៅចង់ឲ្យបងប្អូនថាអូតិចទៀតចេញទាយចេញអីណាអើយមិនបាច់ទេបងប្អូនអើយខ្ញុំអត់មានទៅខ្វះខាតដល់ថ្នាក់ហ្នឹងទេឲ្យក៏មិនយកផងរាល់ថ្ងៃនេះត្រូវចាំថាបច្ច័យខ្លះយើងយកមកតែយើងជួយគេអត់បានណាយើងជួយគេអត់បានអាហ្នឹងបានណាឥឡូវនេះខ្ញុំវាចូលដល់លក្ខណៈបួសហើយបួសធម្មជាតិខាងក្នុងយើងដូចអ្នកបួសនិយាយសច្ចៈណាតែយើងថាជួយគឺជួយយើងថាអត់គឺអត់អញ្ចឹងព្រោះបួសនេះពាក្យបួសនេះមិនមែនមាត់ផ្សេងចិត្តផ្សេងបួសដូចរាហូទេណា ការបួសរាហូអាហ្នឹងអត់ដឹងទេបួសរបស់គេខ្ញុំអត់ដឹងទេតែបួសរបស់ខ្ញុំអត់ទេតែមិនគឺចឹងទេគ្រូគ្រូខ្ញុំឲ្យខ្ញុំធ្វើអញ្ចឹងហើយខ្ញុំធ្វើអញ្ចឹងខ្ញុំវាសុខដែរខ្ញុំវាកើតនៅបញ្ញាខ្ញុំវាឆ្លាតខ្ញុំវាអឺមានភាពរឹងមាំនៅខាងក្នុងអញ្ចឹងខ្ញុំត្រូវតែអនុវត្តតាមហ្នឹងព្រោះមានអ្នកណាដឹងក្រៅពីខ្លួនឯងបងប្អូនអញ្ចឹងអ្វីអ្វីគឺខ្ញុំបាននិយាយនៅក្នុងនឹងអស់ហើយហើយសារព័ត៌មានទាំងអស់សូមផ្អាកទៅចុះតាមម្ខាងស្អីណាចុះដល់តែនេះទៀតក៏ខ្ញុំអត់ខ្វល់ដែរព្រោះពីរអ្នកខ្ញុំមិនលោកឪវាអត់មានស្រឡាញ់គេឈ្មោះអីទៀតទេរាល់ថ្ងៃនេះគេឈ្មោះរបស់ពួកយើងទាំងពីរមិនមែនខ្ញុំអ្នកឲ្យណាបងប្អូនអ្នកឲ្យតម្លៃខ្ញុំទេទោះបងប្អូនមិនឲ្យតម្លៃខ្ញុំក៏ខ្ញុំនៅតែជាខ្ញុំបងប្អូនស្រឡាញ់ខ្ញុំយ៉ាងណាក៏នៅតែមានសុខភាពនៅតែលោកឪសក់សមុំត្បែងនៅតែមានសច្ចធម៌នៅតែមានសម្លេងល្អល្អច្រៀងចែកជូនបងប្អូនដោយអត់គិតលុយយូរហើយតាតែប៉ុណ្ណឹងធ្វើមិនបងប្អូនបងប្អូនស្អប់ខ្ញុំបានតែបងប្អូនមិនអាចស្អប់សម្លេងរបស់ខ្ញុំបានទេដែលជាសច្ចធម៌នេះអ្នកណាដែលរស់មិនអាចមានមិនមានការស្ដាប់ចម្រៀងបានបងប្អូនអញ្ចឹងយើងស្អប់តារានៅខាងក្រៅរូបរាងកាយឬក៏គាត់អីទៅតែកុំស្ដាប់ទេពកោសលនិងសំឡេងសច្ចធម៌របស់គាត់អីយកទៅបដិបត្តិទៅហើយទៅពេលបដិបត្តិទៅសុកមិនមែនសុកខ្ញុំទេសុកបងប្អូនទេជោគជ័យក៏ជោគជ័យបងប្អូនដែរមិនមែនជោគជ័យខ្ញុំទេបងប្អូនអើយគាត់តែខ្ញុំធ្លាប់ឆ្លងកាត់មុនហើយអាអ្នកឆ្លងកាត់មុនហ្នឹងហើយវាត្រូវចាទក់សាច់ណាបងប្អូនចាអាគេលេងមកសតែស្អីណាអាគុំអាថ្ងៃខ្លះលមាស់ពេញខ្លួនថ្ងៃខ្លះទៅអាមកជុលក្នុងខ្លួននោះក៏មានទៅសពគ្រប់អស់ហើយហើយបងបងគ្រូគ្រូនឹងបងចង់ឈ្នះខ្ញុំទៅអីចង់បានលុយគេបន្តិចតួចមកធ្វើបាបមនុស្សដែលគេស្រឡាញ់រាប់លានអ្នកនេះអានេះហើយដែលវិជាអ្នកទាំងអស់គ្នារៀនហ្នឹងគេស្ថិតនៅក្នុងអវិជ្ជារៀនឲ្យគេអន្តរាយហ្នឹងរៀនដែរនេះហើយធ្វើដែរចិត្តតែយកលុយគេធ្វើម៉ែសិតតែមកជុលពេញខ្លួននេះងាប់ហ៎ដេកធ្លាក់មកជុលមកធ្លាក់សัตว์ធ្លាក់ក្អែបធ្លាក់អីមកពេញហ្នឹងហើយអត់ឈ្នះទេភាពបរិសុទ្ធគឺมันអាចចាញ់ភាពคล้ายៗបានទេត្រូវចាំបងប្អូនអញ្ចឹងបាទខ្ញុំតែងតែប្រាប់ថាឲ្យធ្វើល្អប្រឹងទាញភាពបរិសុទ្ធយកមកដាក់ក្នុងខ្លួនរៀនស្គាល់ខ្លួនឯងដោយយកសមាធិជាគោលការស្គាល់ខ្លួនឯងគឺបែបណាមានវិន័យបែបណាប្រាប់អស់ហើយការស្គាល់ខ្លួនឯងគឺយើងត្រូវរំលត់ចិត្តខឹងក្រោតខឹងស្អប់ចំណែនឈ្នះចាញ់ទើសភាពឯកាសង្ស័យអឺមនុស្សចេតនាព្រះផ្ដាស់ស្អីហ្នឹងយើងត្រូវរំលត់អាហ្នឹងចោលសិនទៅយើងទទួលបាននៅការសមាធិយើងទៅសមាធិនិងភាពវិនិច្ឆ័យវាកើតទៅជាសិលបញ្ញាហើយតែសិលបញ្ញាយើងមានហើយ talent យើងមានទៀតទេកុសលយើងមានទៀតសមត្ថភាពយើងមានទៀត you done អាហ្នឹងគឺ success ភាពជោគជ័យរបស់អ្នកទាំងអស់គ្នាគឺត្រូវដើរតាមផ្លូវហ្នឹងចង់ប្រាប់តែប៉ុណ្្នឹងតាហើយគ្រាន់តែផ្លូវប៉ុណ្្នឹងអ្នកទាំងអស់គ្នាថាខ្ញុំបែកឈួតអាគាត់ថាយើងបែកឈួតអីអញ្ចឹងទៅអាអ្នកជឿចេះតែជឿទៀតថាខ្ញុំនឹងទៅហើយទៅឆ្ងាយទៅណាខ្ញុំនៅហ្នឹងអ្នកទាំងអស់គ្នាទេដែលទៅចោលពីខ្លួនឯងម្នាក់ម្នាក់នៅក្នុងខ្លួនសិតចិត្តសឹកភាពទៅសង្ស័យអត់តស្ដាប់គេទេអត់តស្ដាប់ខ្ញុំនិយាយទេតែស្ដាប់តែមួយខាងហ្នឹងព្រោះដោយសារគេមានពេលទៅនិយាយចាក់រុកចាក់ឆ្កៀលឲ្យគេមកស្អប់ខ្ញុំតែខ្ញុំអត់មានពេលទេខ្ញុំមានពេលតែចម្រើនសមាធិសិលដើម្បីយកកម្លាំងធាតុរបស់ខ្ញុំទេខ្ញុំមានពេលតែបែបនេះព្រោះខ្ញុំជាមនុស្សដែលស្វែងរកសុខតែប៉ុណ្ណឹងខ្ញុំអត់ដែរចង់ឲ្យអ្នកណាមកអើយព្រោះខ្ញុំដឹងថាខ្ញុំពីមុនខ្ញុំស្វែងរកសុខណាស់ទាំងការដើរលេងក្រៅប្រទេសណាខ្ញុំដើរអស់ហើយវាអត់ទាន់បានសុខពិតប្រាកដវាសុខបានតែមួយផ្លែតហើយទៅវិញអស់ហើយដោយសារយើងអត់មានសិលសមាធិជាគោលយើងអត់ដែររៀនអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាងាកមកចាប់ដើមរៀនអាសិលសមាធិនេះដើម្បីកើតបញ្ញាតែកើតបញ្ញាដឹងហើយយើងដឹងទាំងអស់សភាវៈជុំវិញខ្លួននៅក្នុងខ្លួនរបស់មនុស្សម្នាក់ៗមានបែបណាមានសិលបែបណាមានសភាវៈរូបអត្តកំបាំងមានបិសាចក្នុងខ្លួនមានស្អីស្អីនៅក្នុងខ្លួនយើងដឹងទាំងអស់អូចុះបងប្អូនមិនដែលរៀនផងហ្នឹងឲ្យដឹងមិនហើយខ្ញុំនិយាយប្រាប់មិន បងម្នាក់ម្នាក់អត់រៀនអត់រៀនអត់រៀនអត់ចង់រៀនហើយតែទៅពេលទៅរៀនរៀនរឿងខុសណោះទៅរៀនស្ដាប់គេជេរគ្នាបចោលគ្នាពេញ Facebook ក៏ទៅរៀនណាខ្ញុំអត់យល់អញ្ចឹងឈប់បងប្អូនទាំងអស់គ្នារៀនងាកឡើងពេលវេលាកាន់តែខ្លីមកហើយពេលវេលាចូលមកកាន់តែខ្លាំងហើយយើងគិតមើលកូវីដគេរកថ្នាំព្យាបាលមិនឃើញផងនេះវាដើរដល់ណាទៅហើយផ្លូវលោកឥឡូវដើរវាសឹងដល់ផ្លូវតលហើយមនុស្សម្នាក់ម្នាក់អត់ប្រឹងឆ្វេងយល់សោះប្រឹងតែរកអាសេចក្តីទុកនិងសេតនឹងដាក់ខ្លួនអត់ទេអត់អាចជិះទេណាបើបងប្អូនរើសផ្លូវហ្នឹងក៏រើសទៅតែអត់ត្រូវទេរើសត្រូវតែឆ្លៀតសមាធិថ្ងៃ4 5នាទី10នាទីអីចឹងទៅឲ្យឃើញតាសនាមព្រះធម៌នៅធម្មជាតិនៅក្នុងខ្លួនហ្នឹងឲ្យឃើញទៅនៅក្នុងហ្នឹងទៅ4 5នាទីគិតដកដង្ហើមចេញចូលចេញចូលទៅបងប្អូននឹងដឹងឯងហើយនេះផ្លូវដែលយើងរៀនគឺយើងត្រូវដើរផ្លូវហ្នឹងឲ្យទើបយើងបានសុខទាំងអស់គ្នាទើបធម្មជាតិនៅខាងក្រៅហ្នឹងវាលែងមានគ្រោះធម្មជាតិវាមិនលែងមានរំជួយដីវាមានលែងអីលែងមានឆេះភ្លើងឆេះព្រៃអាកាសធាតុក្តៅពេកត្រជាក់ពេកផ្ទះបាញ់ភ្លៀងខុសរដូវខុសអីខែហ្នឹងវាលែងមានហើយហើយបុមនុស្សយើងឥឡូវគេងតែពេលយប់ហ្នឹងអាគេងតែពេលថ្ងៃពេលយប់អត់គេងទៀតដើរប្រះចាកធម្មជាតិអស់ទៅហើយហ្នឹងវាមិនអីមិនបងប្អូនអាហ្នឹងហើយសាសនាចូលមកមនុស្សវិញវត្តនេះអស់ដឹងស្អីស្អុកឯងអើយខ្ញុំមិនថាហើយខ្ញុំចេញមកចែករំលែកនេះទាំងភ័យផងព្រោះគ្រូគ្រូខ្លះមកសាកមកបុកមកធ្វើបាបយើងទៀតធ្វើបាបអីពូអើយមែនតានេះទុកឲ្យខ្ញុំមួយទៅគ្រាន់បានចេញជួយច្រៀងឲ្យស្ដាប់ម្ដងម្ដងទៅអាណាមធ្យមណាធ្វើអីធ្វើទៅអាសំខាន់អាប្តីខ្លួនឯងនេះវាមិនថាយើងនឹងឈួតទៀតណាឈឺចាប់អីបងប្អូនមួម៉ៅមែនតាម្ដងម្ដងនឹងគាត់អាភ័ព្វម្លេះខ្ញុំតាំងពីទូចមកណាអាភ័ព្វឥឡូវចូលមកជួបមនុស្សអញ្ចឹងអញ្ចឹងឯទៀតអូយនឿយហត់ណាមែនតារាល់ថ្ងៃសឹងចង់ច្រៀងបត់នឿយហត់ហត់នឿយហ្នឹងហ្មងដូចថាអត់រៀនបើកចិត្តរៀនណារៀនស្ដាប់នៅអ្វីដែលគេនិយាយបងប្អូនយើងរៀនយើងកើតជាមនុស្សយើងត្រូវរៀនស្ដាប់ទាំងសងខាងកុំឲ្យតែមានទូរស័ព្ទមួយមានដៃចិត្តតែចុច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 អានឹងហើយគេថាការវិភាគនៅក្នុងផ្លូវខុសណាបងប្អូនហើយការវិភាគរបស់យើងហ្នឹងវាបង្កើតនៅកម្ដៅតែកម្ដៅកើតឡើងគេថាភ្លើងឆេះទឹកហ្នឹងភ្លើងឆេះទឹកឆេះទឹកចិត្តរបស់ខ្លួនឯងហ្នឹងមានណាអ្នកឆេះខ្លួនឯងហ្នឹងអ្នកខឹងគេហ្នឹងខឹងខ្លួនឯងអីទៅខ្លួនឯងខ្ញុំអត់អីទេខ្ញុំដុតខ្ញុំលែងឆេះហើយពេលនេះម៉ោងនេះធ្វើអីធ្វើទៅខ្ញុំរកទៅសុកទេខ្ញុំរកផ្លូវឃើញហើយនៅតែផ្លូវដើរទៅតារាល់ថ្ងៃនេះមិនទាន់ដោះស្រាយប្រាក់កាក់បំណុលគេអស់ដោះស្រាយបំណុលគេអស់មិនបាច់ភ័យទេបងប្អូនអឺហើយកុំឆ្ងល់បាត់ខ្ញុំទៅណាហ្នឹងហើយព្រោះមនុស្សម្នាក់ម្នាក់មានគោលបំណងខុសគ្នាតែខ្ញុំនៅតែមើលអ្នកទាំងអស់គ្នាអញ្ចឹងព្រោះការចម្រើនសមាធិនេះជួយណាបងប្អូនជួយដល់ធម្មជាតិដូចគ្នាហ្នឹងណាជួយនៅក្នុងក្រុមគ្រួសារយើងបងប្អូនយើងព្រលឹងជីដូនជីតាយើងដែលគាត់ជាប់នៅអបាយភូមិអីហ្នឹងដែលធ្លាក់នៅក្នុងអបាយភូមិឲ្យរួចចាក់ទុកទោសមកចាប់ជាតិមករកទិសតំបន់ក្នុងការមករកកាយថ្មីបន្តជាតិរបស់គាត់បានទើបខ្ញុំប្រឹងរកផ្លូវសមាធិដើម្បីជួយបងប្អូនខ្ញុំព្រោះខ្ញុំមានលុយឲ្យជួយរបស់គាត់ឲ្យអស់ហើយបងប្អូនខ្ញុំជួយអស់ហើយផ្ទះមានឡានមានការងារឲ្យអស់ហើយខ្ញុំប្រឹងជួយពួកគាត់អស់ហើយមកជីវិតនេះគឺខ្ញុំជួយតែបងប្អូនខ្ញុំជួយមនុស្សដែលខ្ញុំស្រឡាញ់ទេអញ្ចឹងខ្ញុំត្រូវការឥឡូវខ្ញុំជួយខ្លួនឯងហេតុអីផ្លូវរបស់ខ្ញុំដែលខ្ញុំជួយហើយយើងចង់ជួយមនុស្សដែលយើងស្រឡាញ់ឲ្យដើររួមដំណើរមួយយើងគេមិនចង់ដើរ OK ធ្វើម៉េច fine បញ្ចប់គ្នាត្រឹមហ្នឹងដោយសន្តិវិធីចប់ហេតុអីអ្នកនៅចាក់រូបចាក់ឈារបស់ខ្ញុំឲ្យផ្លូវដែលឲ្យខ្ញុំដើរខ្ញុំឲ្យដើរមកហើយមិនដើរជាមួយហើយនៅចង់បានអីទៀតធ្វើបាបខ្ញុំដល់ណាទៀតដោះលែងខ្ញុំទៅបើយើងស្រឡាញ់គេយើងត្រូវតែសម្រួមចិត្តរបស់យើងឲ្យដូចគេហើយអ្នកអត់ចង់ផងណានាំឲ្យខ្ញុំទៅដើររឿងខុសខុសណោះទៅប្រហោះម៉ូតូប្រហោះអីចឹងទៅទៅធ្វើអញ្ចឹងវាដួលបែកក្បាលងាប់ទៅមិនបានចាយលុយផងនោះហើយចឹងចឹងឯវិញឲ្យយើងដើរផ្លូវជាមួយគាត់មិនទៅស៊ីផឹកអីមិនទៀតយើងលក់សំឡេងយើងទៅស៊ីផឹកដល់ណាទៀតយើងបាក់សម្រស់ហ่าហើយគាត់បែបអញ្ចឹងហើយដល់ពេលយើងចូលចិត្តស្ងប់ស្ងាត់គេចូលចិត្តអ៊ូអយើងចូលចិត្តសមាធិគេចូលចិត្តក្ដុងក្ដាំងអីចឹងទៅមួយបើយើងក្ដុងក្ដាំងយើងចេញពីជ្រៀងមកយើងមកដល់ផ្ទះយើងត្រូវស្ងប់ស្ងាត់ relax ហើយនេះអត់ឲ្យយើង relax ទេព្រោះប្រើធម្មជាតិរាងកាយយើងដល់ណាទៀតវាអត់អាចទេយើងត្រូវមានកម្រិតរបស់យើងមិនមែនមិនឲ្យដើរទេការដើរលេងជិះម៉ូតូឬក៏ស្អីដើរចោះបងប្អូនតែវាមានកម្រិតព្រោះសភាពពេលនេះម៉ោងនេះវារឿងអាត់កំបាំងវាមានច្រើនអ្នកខ្លះជិះម៉ូតូជិះម៉ូតូគេបុកផាំងទៅបាត់អឺអត់ដឹងខ្លួនឯងងាប់ទៀតតែការស្លាប់ទាំងអស់ហ្នឹងវាសិតតែរឿងអាត់កំបាំងហ្នឹងដែលសភាវៈរូបអាត់កំបាំងហ្នឹងការឈរកម្មដោយអកុសលកម្មហ្នឹងដែលវាយកទៅហើយវាយកទៅនោះវាទុកនៅក្នុងអាគេហៅថារណ្ដៅទាំង9នោះដែលមើលឮទំនឿញប្រែតគេនិយាយទេដែលអ្នកស្លាប់ផ្លាត់ស្លៀតផ្លាត់ស្នៀតស្លាប់មុនអាយុនោះទៅនៅក្រោមនោះផ្លូវនៅនោះក្តៅណាស់អត់មានឱកាសមកចាប់កំណើតវិញបានទេអានេះគេបង្កើតនេះខ្ញុំនិយាយនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនយល់ពីអាហ្នឹងប្រយ័ត្នហើយដើម្បីអ្នកណាដើម្បីខ្លួនរបស់លោកទាំងឡាយសុកសុកលោកទាំងឡាយទេមិនមែនសុកខ្ញុំទេគ្រាន់ថារឿងការហេតុវាមកអញ្ចឹងដោយសារយើងអត់បានមើលឃើញនឹងភ្នែកដោយសារយើងអត់បានប្រើធម្មជាតិរបស់យើងអស់ទេរាល់ថ្ងៃយើងប្រើតែតិចទេរាល់ថ្ងៃនេះយើងប្រើតែជំនាញចំណេះនិងកិច្ចកុសលយើងដែលបានប្រើបញ្ញាយើងទេហើយដើម្បីឲ្យបានបញ្ញាដល់យើងសមាធិហើយសមាធិចាប់ការបញ្ញាដល់យើងរំលត់អាការខឹងក្រោតឲ្យចិត្តយើងស្ងប់ណាលែងឃើញអីលែងចង់ហ្មងអាហ្នឹងបានវាកើតបញ្ញាហ្នឹងមកហើយតើការបញ្ញាហ្នឹងមកយើងដឹងទាំងអស់អ្នកណាមិនក៏យើងដឹងដែរហើយពេលយើងដឹងយើងចង់ទៅប្រាប់គេយើងចង់ទៅជួយគេណាណែខុសហើយផ្លូវហ្នឹងហើយគេជេរយើងឈួតឈួតរហូតសតិឡប់រហូតនេះមួម៉ៅហ៎អាយើងប្រឹងជ្រៀងចំគេមកជាង10ឆ្នាំគេជេរយើងរហូតនេះយើងទៅធ្វើអីក៏យើងខុសហើយគេត្រូវរហូតណាអឺហើយមិនអីមិនចឹងខ្ញុំអត់ចូលខ្ញុំមកថាអូយចង់ថាផ្លូវនេះពិបាកមែនតើខ្ញុំហើយតែយើងស្គាល់ការពិតឯណាតែចង់ដើរផ្លូវខុសវិញទៀតបងប្អូនអត់ទេដើររួចទេដើរមិនចេញហ្មងដើរមិនបានទេហើយការដឹងនេះមិនមែននៅសុកសុកទៅដឹងទេដោយសារអាពួកហ្នឹងវាធ្វើបាបយើងណាអកុសលកម្មហ្នឹងបិសាចខ្មោចព្រាយបិសាចវាចង់យកខ្លួនយើងព្រោះឥឡូវនេះពួកខ្មោចបិសាចហ្នឹងវាយកខ្លួនមនុស្សហ្នឹងតាំងសិលដើម្បីផ្ចាញ់ព្រះដែលត្រាស់ដឹងមកក្រោយនេះដើម្បីចឹងហើយយើងអត់ដឹងទេចេះទៅហើយយើងអត់យល់ពីអ្វីសខ្មៅល្អអាក្រក់ហងអាយើងមានមនុស្ស គេស្គាល់ពីធាតុនៅក្នុងខ្លួនរបស់យើងកើតពីអីធម្មជាតិជាស្អីយើងហ្នឹងធម្មជាតិធម្មជាតិហ្នឹងគឺមនុស្សយើងហ្នឹងគឺធម្មជាតិបញ្ញាធម្មជាតិសង្ខារសង្ខារហ្នឹងក៏ខ្យល់ធម្មជាតិប្រាណហ្នឹងរៀងអីកាយយើងហ្នឹងធម្មជាតិអើយវិញ្ញាណធម្មជាតិព្រលឹងធម្មជាតិដួងចិត្តអាហ្នឹងឯងធម្មជាតិហើយអត់ចេះស្លាប់ទេយើងបដូរទៅសបកកាយតាមករាល់ថ្ងៃនេះវិញ្ញាណអីហ្នឹងមានតែស្លាប់មកពីណាអត់ស្លាប់ទេដឹងទាំងអស់អញ្ចឹងមកគេថាកុំឲ្យភ្លាត់ស្លៀតស្លាប់មុនអាយុបែកធ្លាយសម្បកកាយស្លាប់មុនអាយុណាព្រលឹងមានពៀព្រលឹងដល់ពេលព្រលឹងមានពៀព្រលឹងទៅព្រលឹងយើងជាការចាត់គាត់ទៅជាសត្វល្អិតសត្វអីហ្នឹងក៏ទៅដែរដើម្បីកិច្ចផុតពីសាច់ពីសាច់ដាច់ព្រាយហ្នឹងយកទៅធ្វើបាបហ្នឹងអាហ្នឹងសាសនាគេចង់ឲ្យយើងរៀនពីរូបនាមនិងចិត្តសឹកហ្នឹងវាបែបណាមិនមែនស្លាប់ហើយទៅចាប់ជាតិភ្លាមស្លាប់ហើយចាប់ជាតិភ្លាមចុះព្រលឹងនៅពេញពិភពលោកហ្នឹងស្អីគេព្រលឹងស្រែកឲ្យមនុស្សជួយផងជួយផងព្រលឹងចូលរូបមកយំនិយាយស្រែកហ្នឹងឲ្យជួយខ្ញុំផងអាហ្នឹងស្អីគេបើស្លាប់ទៅវាផុតទុកហ្នឹងគេស្លាប់បាត់ហើយអត់ទេហើយយើងចង់ណាចែករំលែកណានៅអ្វីដែលគេមិនដឹងអាយើងមានអ្នកដឹងហើយចេញមកប្រាប់ free free នេះអត់មានអស់លុយអីផងនេះនេះស្ដាប់គេមិនចូលទៀតលោកទាំងឡាយស្ដាប់អីគេខ្ញុំឆ្ងល់នេះខ្ញុំមិនថាយើងមានប្រទេសយើងប្រទេសគេហៅប្រទេសអច្ឆរិយៈមានមណ្ឌលសាសនាមួយដ៏ល្អដែលផ្ដើមនៃអម្បូរមនុស្សមុនគេតែយើងអត់ដែលបានប្រើអតិពលរបស់យើងឲ្យអស់ទេយើងដើរក្នុងផ្លូវខុសយើងអត់ដឹងយើងមានអ្នកយើងអស់ចាយើងមិនដែលអោនចង់ស្ដាប់អ្នកណានិយាយទេនឹងហើយជាការខ្វះខាតរបស់ពួកយើងទាំងអស់គ្នានឹងហើយជាឫសគល់នៃអវិជ្ជាដែលយើងមិនអាចរកឃើញអត្តសញ្ញាណរបស់យើងបានទេឥឡូវពួកយើងចេញមកហើយចេញតាមមិនតាមជារឿងសិទ្ធិរបស់អ្នកទេគ្រាន់ថាហើយកុំឆ្ងល់ថាខៃបានប្រទេសយើងអញ្ចឹង មកពីយើងមិនដែលឲ្យតម្លៃខ្លួនឯងទេគ្នាយើងទេមិនដែលទុកចិត្តនៅអ្វីយកទៅជាស្ដាប់នៅអ្វីដែលគេនិយាយទេយើងផ្ដល់អានុភាពទៅឲ្យប្រលឹងចិត្តសឹកដែលបន្លំនៅក្នុងធម្មជាតិរាងកាយនិងខ្លួនរបស់យើងអ្នកបញ្ជាយើងទៅហើយនេះជាចំណុចមួយដែលគ្រោះថ្នាក់បំផុតដែលយើងមិនអាចមានឱកាសស្គាល់ខ្លួនឯងឡើយមិនអាចមានឱកាសក្លាយទៅជាមនុស្សម្ដងទៀតណាមិនអាចមានឱកាសសន្សំកុសលកើតជាមនុស្សម្ដងទៀតទេដោយសារយើងឲ្យយើងមានឱកាសកើតមកជាមនុស្សហើយយើងភ្លាត់យើងអត់មានប្រឹងយើងកន្លែងតែសបាយភ្លេចខ្លួនណាមិនមែនមិនឲ្យសបាយទេបងប្អូនសបាយចោះតែឲ្យដឹងពេលវេលាសបាយផងពេលនេះម៉ោងនេះមិនមែនជាពេលវេលាសបាយទេពេលវេលាយើងត្រូវរកធម៌ដាក់ខ្លួនរកសុកដាក់ខ្លួនមិនមែនសុកទៅពឹងផ្អែកទៅលើសភាវៈនៅខាងក្រៅនោះទេបែបណាក៏យើងមិនដែលចូលស្ដាប់យើងមិនដែលចូល research ហើយខ្ញុំកាត់កែកាត់ខ្មាស់ចេញមកនិយាយនេះដោយសារអីវាសង្វេគមនុស្សពេកខ្លះស្លាប់តាំងក្មេងកាំងបេះដូងងាប់ចឹងទៅហើយដោយសារអីយើងអត់ចូលពីការគោរពផងយើងអត់ចូលពីសភាវៈរូបអកំបាំងផងយើងចេះតែធ្វើដាក់ទិសគោរពសក្ការៈបូជាខុសទិសផងចេះទៅយល់ហើយថាលោកទាំងឡាយចង់ឲ្យប្រទេសជាតិសុខសប្បាយតែពេលខ្លះយើងវាធ្វើខុសទិសយើងអត់ជឿទិសយើងអត់ជឿទិសណាទិសគេស្គាល់តែលេខកើតជើងត្បូងតែគេអាចដឹងថាក្នុងទិសមួយមួយអ្នកណាឈរកាន់ក៏យើងមិនដឹងទិសគេមកទៅទិសព្រះគេមកទៅទិសពីទិសអេសាននិងទិសបូទេទិសខាងកើតទេព្រះគេមកតែពីទិសហ្នឹងទេហើយយើងរាល់ថ្ងៃយើងត្រូវពឹងផ្អែកទៅលើព្រះអតិទេពព្រះគ្រប់អង្គព្រះអរហន្តទេវតាយើងត្រូវពឹងផ្អែកទៅលើគាត់ហ្នឹងអញ្ចឹងសក្ការៈបូជានៅទាំងអស់យើងត្រូវតែធ្វើនៅទិសអេសាននិងទិសបូនៃប្រទេសរបស់យើងទើបយើងបានសុខហើយបើយើងអត់ស្ដាប់ផងហ្នឹងចេះទៅហើយណាបុកលុយឲ្យចេះទៅទៅខ្ញុំមានលុយណាបុកឲ្យលោកអត់ទេឲ្យឥឡូវហ្នឹងគេឲ្យលុយធ្វើនោះអត់ចង់ធ្វើទៀតព្រោះគិតថាយកលុយមកធ្វើប្រាសាទហ្នឹងគេថាអូយើងនឹងយកសាសនាមកស្អីណាណីហ្នឹងចេះវិញហើយធ្វើសុកណាគេសុកទាំងអស់គ្នាណាព្រោះខ្ញុំទៅនៅក្នុងប្រាសាទហ្នឹងធ្វើដើម្បីទីសក្ការៈបូជាទីគោលមួយសម្រាប់ទ្វាមនុស្សលោកឲ្យមនុស្សលោកទទួលបានសេចក្តីសុខចម្រើនព្រោះសុខមិនសុខវាផ្ដើមចេញពីមហានគរនេះទៅពីប្រទេសមហាកណ្ដាលនៃផែនដីនេះទៅហើយយើងអត់ដឹងផងចេះទៅមានលុយបើមានលុយសុខហ្នឹងហេតុអីប្រទេសផ្សេងផ្សេងប្រទេសថៃប្រទេសភូមាប្រទេសស្អីធ្វើដល់ប្រាសាទមាសប្រាសាទប្រាក់អើយវត្តសុទ្ធតែទីសក្ការៈបូជាប៉ុណ្ណានេះបាក់ខ្ទេចមិនជួយដីខ្ទេចហើយមិនជួយតែនៅក្នុងវត្តទៀតហើយក៏យើងមិនបានចាប់អារម្មណ៍ទៀតអាហ្នឹងហើយដែលយើងអត់យល់យើងមានលុយធ្វើតែយើងអត់យល់ពីទិសតំបន់ចេះទៅធ្វើវាមិនបានសុខទេបើយើងធ្វើដាក់ទិសបិសាចទិសព្រាយអញ្ចឹងវាអន្តរាយនឹងឯងមើលថៃមើលធ្វើទៅអង្គើទឹកអង្គើដីដែលប្រវត្តិសាស្ត្រដែលថៃណាអញ្ចឹងដោយសារយើងអត់យល់យើងចិត្តដាក់ធ្វើទីសក្ការៈបូជាខុសទិសខុសតំបន់មិនដឹងថារូបហ្នឹងរូបស្អីរូបអរៈសាតាំងបិសាចក៏ចិត្តតែធ្វើទៅអើយខ្ញុំអត់យល់ទេបងប្អូនហើយអានឹងហើយដែលយើងធ្វើឲ្យធម្មជាតិនឹងវារងគ្រោះនឹងឯងគឺមនុស្សយើងរួមគ្នាធ្វើនឹងឯងហើយខ្ញុំចេញមកនេះតែពីអ្នកលោកអើសអសហ្នឹងត្រូវហងអីផងគេដាក់សមកជុលមកនេះឈឺចុកចាប់ពេញខ្លួនពេលខ្លះនេះហើយធ្វើបាបខ្ញុំទៅអីលោកអើយលោកខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសុខទាំងអស់គ្នាទេកុំធ្វើបាបខ្ញុំទៀតអីខ្ញុំអត់មានអីគ្រូអីសិលអីទេខ្ញុំយកសមាធិជាគោដូចទៅព្រះសម្មាសម្ពុទ្ធដែរហ្នឹងហ្នឹងតែប៉ុណ្្នឹងហ្នឹងហើយផ្លូវដែលរួចចាក់ទុកទោសហ្នឹងវាមានអីហើយតែយើងធ្វើបានសុខយើងចេះចង់ជួយគ្នាព្រោះមនុស្សតែមានការអ្នកសមាធិច្រើនអ្នកមានសិលបរិសុទ្ធច្រើនប្រទេសហ្នឹងវាសុខសាន្តចង់និយាយចេះយើងទៅរួមគ្នាជួយប្រទេសយើងជួយធម្មជាតិនេះដែលគ្នាអត់ដឹងនេះអ្នកណាដែលមានតួនាទីហ្នឹងចេញមកអ្នកមានធនធានល្អហ្នឹងចេញមកគេរកស៊ីអីរកទៅរឿងរបស់គេគ្នាវាខ្វះខាតឲ្យរកទៅតែយើងអ្នកដឹងខ្លួនឯងថាយើងមកអីយើងដើម្បីចម្រើនអីដើម្បីទី1ជួយខ្លួនឯងទី2ជួយក្រុមគ្រួសារយើង ទី3យើងជួយដល់សង្គមជាតិរបស់យើងអាហ្នឹងការងារអ្នកសិល្បៈមានអីអ្នកសាសនាសិល្បៈវានៅមួយគ្នានឹងឯងវាយើងដើរមកឆ្អែតឯហ្នឹងវាអត់ដែលបានសុខផងដល់ពេលយើងដើរមកដល់ផ្លូវនេះវាសុខយើងចេះធ្វើអាហ្នឹងទៀតទៅព្រោះវាសុខវាជាផ្លូវមួយដែលគេ peaceful ណាគេថាសេចក្តីសុខពេញលេញណាអឺអាហ្នឹងវាចឹងហើយដល់ពេលយើងអត់យល់ចេះទៅបើការបួងសួងការធ្វើសក្ការៈបូជាទាំងឡាយរាប់ពាន់ចំនួនហ្នឹងវាសុខហ្នឹងវាមិនមែនយើងមកជួបរឿងចឹងទេលើលោកនេះនៅតែអាថ្ងៃវាវេកណុងដាក់គ្នាទេនេះថ្ងៃនេះដាក់តែមកดึងទៅអស់ហើយហើយយើងក៏មិនយល់ទៀតអាហ្នឹងហើយយើងអត់យល់ពីធម្មជាតិដែលគេថាអកុសលកម្មវិជ្ជាចូលនៅក្នុងខ្លួនរបស់ធម្មជាតិមនុស្សវាស្ទើរតែគ្រប់គ្នាទៅហើយទៅយើងមើលគ្នាជាសត្រូវនេះឥឡូវចេញមកជួបហ្នឹងនេះដូចខ្ញុំអញ្ចឹងឃើញទេទៅប្តីគេអត់យល់ផងគេថាយើងឈួតហ្នឹងហើយខ្ញុំថាធ្វើម៉េចតែអ្នកឈួតមិនឈួតអ្នកដឹងហើយអ្នកណាសុកមិនសុកវាមានតែខ្លួនឯងហ្នឹងហើយអ្នកដែលចាក់រុកជឹកឆ្កៀលគេឲ្យលុយសារព័ត៌មានស្អីហ្នឹងអ្នកខ្លួនឯងទេដែលតវាក់នោះមិនខ្ញុំទេណានិយាយតិចរកតែយំសោចហ្នឹងមនុស្សចេតនាប្រេះផ្ដាំងនៅនឹងទៅអីអានឹងហើយគេចិត្តសឹករូបដែលបន្លំនៅក្នុងខ្លួនខ្លួនឯងធ្វើឲ្យខ្លួនឯងនៅសង្កេះសង្ងោចង់យំបន្តិចខឹងបន្តិចអន់ចិត្តបន្តិចចង់សម្លាប់ខ្លួនបន្តិចចង់អីអានឹងហើយឲ្យរៀនយល់ពីសភាវៈរូបអត្តកំបាំងហ្នឹងដែលយើងមិនយល់នេះដែលធ្វើឲ្យយើងវា stress ទុកសោកហ្នឹងវាមកពីអាហ្នឹងហើយការដែលកំចាត់អាសភាវៈរូបអកំបាំងចេញពីខ្លួនរបស់យើងបានវាមានតែការសមាធិជាគោលហើយការសមាធិជាគោលហ្នឹងយើងត្រូវមានគ្រូយើងទៀតតែគាត់ដើរដល់ណាហើយគ្រូរបស់យើងលោកឪសក់សោះមកបែងទៅចុចចូលមើលក្នុង YouTube ទៅឃើញហើយការសមាធិបែបណាការគោរពបែបណារៀនទៅរៀនទៅពីហ្នឹងមានអស់លុយស្អីរួចថាអ្នកណាទៅទៅបងលុយបងអីឲ្យគាត់ឯណានេះមានតែឲ្យគាត់មិនចូលផងគាត់ខ្លាចអារឿងអញ្ចឹងអញ្ចឹងគេជេរគាត់ហ្នឹងខ្ញុំអត់យល់ហើយអ្នកផ្សេងដូចអត់ចំណែនចំណែនតែលោកឪសក់សភូមិត្បែងខ្ញុំអត់យល់ហ្មងមនុស្សព្រោះអាណាដែលចំណែនអាមនុស្សចិត្តខ្លួនឯងទៀតមួម៉ៅអាអ្នកអាប្តីឯងនឹងទៀតណាហើយលោកតាសក់សភូមិត្បែងអ្នកជួយជីវិតខ្ញុំនេះហើយខ្ញុំអត់យល់គាត់ពីមុនស្រឡាញ់លោកឪដល់ពេលយូរយូរទៅទៅចឹងអស់ទៅទៅជឿគ្រូអីណានៅអាមេរិកនៅអីណាណីអើយឈប់បានឈប់ទៅលោកអើយលោកខ្ញុំសុំស្ទះសុំវមែនតាឈប់ទៅវិជានឹងខ្ញុំដើរឲ្យអស់ហើយវាអត់សុកទេវាបានតែមួយផ្លែទេវាអត់ខ្លាំងអីជាងការធ្វើល្អអំពើល្អយើងនឹងទេរំលត់អាភាពចង់ឈ្នះចង់ចាញ់នឹងគ្នានឹងទៅហើយកុំពឹងផ្អែកទៅលើចាប់យកព្រលឹងខ្មោចព្រាវិស័យតាមផ្លូវតាមអីមកធ្វើបាបគេទៀតគេក៏ត្រូវការមានសម្បកកាយថ្មីជ្រកក្នុងផ្ទៃមេដាថ្មីឲ្យចេះរៀនដោះលែងព្រលឹងហើយមិនទៅចាប់ព្រលឹងមកធ្វើបាបទៅវិញខ្ញុំអត់យល់គ្រូគ្រូអស់ហ្នឹងនេះហើយមិនពេលស្លាប់ទៅប្រយ័ត្នគេចាប់ព្រលឹងខ្លួនឯងទៅចឹងដែរទុំលើបៃសីលើអីកំពុងយើងធូកហ្នឹងអឺព្រោះយើងនៅរស់យើងធ្វើអំពើអាក្រក់ហ្នឹងហើយយើងទៅស្លាប់យើងទៅចង់ដែរអាហ្នឹងធ្វើអាហ្នឹងធ្វើអីបានហ្នឹងអាហ្នឹងអញ្ចឹងហើយមួយមួយល្អតាមាត់ចឹងអាគេប្រាប់ឲ្យត្រូវចេញមកមកធ្វើបាបគេទៀតណាអាសូចង់បានអីលោកអើយអត់មានចង់បានអីសោះដើម្បីអីធម្មជាតិយើងសង្វេគពីការគ្រប់ខុសខ្ញុំមួយធ្លាប់ខុសហើយមិនចង់ឲ្យលោកទាំងឡាយដើរខុសទៀតទេអ្នកណាដែលជឿជំនឿដូចខ្ញុំតាំងក្មេងណាអើយទិញផ្ទះឲ្យគ្រូទាយទៀតមិនចង់ហក់អាហ្នឹងហើយជឿពេកចឹងជំនឿដែលខ្វះការពិចារណាហ្នឹងវាចឹងអាហ្នឹងវាសិតតែបាត់ពិសោធន៍ភាសាយើងចង់សុខខ្ញុំមនុស្សខ្ញុំចង់សុខខ្ញុំចង់ជោគជ័យទៅក្នុងផ្លូវលឿនណាណាមានស្អីវាខុសនឹងឯងវាគ្មានការជោគជ័យណាដោយវាគ្មានការប្រឹងប្រែងពីយើងទៅទេការបដិបត្តិរៀនសូត្រអត់ធ្មត់តស៊ូធ្វើវាមួយថ្ងៃជាមួយថ្ងៃនេះធ្វើវាដដែលដដែលរឿងណាដែលយើងស្រឡាញ់ធ្វើទៅទើបយើងជោគជ័យទើបយើងបានស្នេហ៍ធម្មជាតិនឹងមកហើយយើងប្រឹងតែស្នេហ៍ក្រៅខ្លួននាងអើយនាងកញ្ចក់វែងសក់វែងអីអញ្ចឹងវាបានតែមួយឆាវទេគេអត់ស្រឡាញ់យើងទេតិចទៀតគេទៅយើងឆោយើងហើយអូយគឺមិនថាចង់សោយតិចអីតិចពេលខ្លះវាយើងយល់ធัวទៅវាអញ្ចឹងបងប្អូនវាពិបាកអញ្ចឹងណាអញ្ចឹងមិនថា ស្ដាប់คลิปនេះហើយទៅចង់សោចផងចង់អីផងហើយវាសិតតែរឿងពិតដែលខ្ញុំធ្លាប់ដើរហើយទាំងអស់ខ្ញុំដាច់ចិត្តថាខ្ញុំនិយាយទៅទៅជាស្អីទៅទៅព្រោះមនុស្សយើងពេលអត់តន់ឆ្លោះគ្នាអឺនិយាយល្អណាស់សិតតែអូកុំឲ្យគេដឹងបែកគ្នាកុំឲ្យគេដឹងដល់ពេលដល់ពេលខ្លួនគាត់នៅវិញចុះឲ្យកសែចុះពីរឿងបែកគ្នាឯណាណីដោយសារលោកអិនសក់សងបែកណាឆ្អុយទៅដល់មិនអីមិនមនុស្សដូចស្ដាប់ភាសាមនុស្សលែងបានហើយដល់អញ្ចឹងអាណិតគាត់វិញចានឹងធ្វើមិនឥឡូវប្រាប់ឲ្យអស់ហើយហ្នឹងយ៉ាប់ហើយហើយដល់ពេលហើយអូសុទ្ធអីណាហើយអ្នកជឿជឿទៅអឺហើយអ្នកខ្លះទៅហើយគេឲ្យគេឲ្យលុយចុះហើយអាហ្នឹងហើយចុះអីចុះទៅធ្វើអីធ្វើទៅបញ្ចូលប្រយ័ត្នទង្វើរបស់ខ្លួនឯងកាលពីនៅរស់ផងធ្វើអីបាននឹងគេអត់ឲ្យយើងព្រោះច្បាប់ធម្មជាតិនេះសច្ចៈណាស់អាតែយើងអោបតែកម្ដៅនៅក្នុងខ្លួនហើយគឺយើងទៅទិសភ្លើងនឹងហើយដែលគ្រប់គ្រងដោយស្ដេចបិសាចហ្នឹងហើយហើយសន្តានគេរៀនឲ្យដឹងទៀតមាន4ប្រភេទសន្តានមនុស្សដេរិឆានបែបណាសន្តានមនុស្សសតេវោបែបណាសន្តានមនុស្សសោបែបណាសន្តានមនុស្សស្អីនោះមាន4ប្រភេទហ្នឹងបែបណាក៏ខ្ញុំបានផលហោះចែកឲ្យអស់ហើយអញ្ចឹងចូលប្រយ័ត្នទង្វើរបស់ខ្លួនឯងរៀងរាល់ថ្ងៃតែខ្លួនឯងហ្នឹងជាមនុស្សសន្តានបែបណាហើយបើដឹងសន្តានខ្លួនឯងនៅមានខឹងញុះញល់គេឲ្យគេអឺឆ្លោះគ្នាកាប់គ្នាបង្កជាឈាមបង្កជាស្អីទេអាហ្នឹងយើងស្ថិតនៅក្នុងមនុស្សដេរិឆានហើយមិនបាច់ឆ្ងល់ទេហើយមនុស្សល្អមកជុំនោះគេថាអូគេថាធ្វើអីហ្នឹងល្អគាត់ជឿតាមគេហ្នឹងទៅបើថាគេថាហ៎ខុសហើយក៏ខុសតាមគេហ្នឹងទៅអឺមនុស្សតែស្កដល់ពេលមនុស្សអឺមនុស្សល្អនោះល្អនោះគេហៅប្រភេទទី2នោះនឹងដូចថាដូចពួកយើងអញ្ចឹងអត់ទេយើងដល់ថាហ៎លុយណារបរណាដែលប្រកបដោយសច្ចធម៌គុណធម៌បានលុយដោយផ្លូវល្អបានយើងធ្វើការនិយាយបែបណាប្រព្រឹត្តខ្លួនឯងបែបណាបានយើងធ្វើហ្នឹងមនុស្សប្រភេទទី2ហើយប្រភេទទី1ហ្នឹងមនុស្សដូចអ្នកប៊ូហ្នឹងណាលែងចង់ខឹងលែងចង់និយាយទៅរកអ្នកណាធុញថប់ចង់ដើរដល់ផ្លូវនិព្វានមួយផ្លូវមួយសម្រាប់ពីមនុស្សទៅទេវតាអញ្ចឹងទៅគេទៅជាសច្ចាំងបាក់បាត់អីចឹងទៅហ្នឹងហើយផ្លូវដែលពួកខ្ញុំកំពុងចង់ដើរដើរផ្លូវហ្នឹងវាធុញថប់ផ្លូវលោកវាថប់ណានិយាយមិនក៏គេមិនស្ដាប់អឺចឹងមានផ្លូវមួយគឺយើងនៅស្ងប់ស្ងាត់ចឹងទៅបិទអ្នកបិទតិចមើលថាហោះដោះបណ្ណុលគេរួចហើយអាងវូបរោយទៅខ្ជិលវិលមកពេកផ្លូវលោកដូចញ៉ៃញ៉ៃអស់ Facebook មក4 10 20រឿងដូចរឿងដូចជជែកគ្នាដូចគ្មានរកការពិតមួយអត់ឃើញដឹងជឿការពិតមួយណាវាអត់មានអ្នកនិយាយការពិតមកឥឡូវខ្ញុំខ្ញុំវាទៅភ្នែកពេកបងខ្ញុំអាណិតបងប្អូនខ្ញុំអាណិតធម្មជាតិដូចគ្នាដែលគ្នាអត់ដឹងរឿងហើយអ្វីដែលកើតឡើងវាសុទ្ធតែជាសភាវៈរូបអត់កំបាំងហ្នឹងដែលវាបន្លំក្នុងធម្មជាតិរបស់យើងមកតាំងពីយូរណាស់មកហើយអ្នកខ្លះតាំងអាហ្នឹងវាទៅតែមានអញ្ចឹងអាទោសៈមោហៈភាពលោភលន់ហ្នឹងវាវាមានក្នុងខ្លួនយើងហ្នឹងកុំតែវាកុំឲ្យវាមានច្រើនពេកចង់និយាយចេះអាណាក៏មានដែរខ្ញុំក៏មានដែរកុំតែគ្រាន់ថាក្នុងផ្លូវខុសខ្ញុំអត់ធ្វើទេក្នុងផ្លូវណាដែលខ្សោយគុណធម៌ខ្ញុំអត់ធ្វើទេហ្នឹងអញ្ចឹងអញ្ចឹងយើងយើងកិច្ចផុតឯងយើងបានសុខអីដល់ពេលយើងអើយើងមានមានបុណ្យអត់មានអីបច្ច័យខ្លះយើងទុកលុយទៅពេលយើងចាស់ទៅក៏យើងអើយើងដើរទៅផ្លូវហ្នឹងទៀតទៅយើងមានអីយើងរកហ្នឹងទៅខ្លះរករអត់មានពេលចាយផងក៏ជុំយកស្អីគេក៏អកុសលកម្មអាចជីវិតយកទៅទៀតនោះហ្នឹងមិនវិញហ្នឹងប្រយ័ត្នវាថាសបាយភ្លេចខ្លួនររអីឲ្យភ្លេចឲ្យដឹងខ្លួនឯងកុំចិត្តតែរររអត់មានពេលចាយពេលធ្វើបុណ្យគេឲ្យមកយើងមនុស្សមកថ្ងៃមានឱកាសកើតជាមនុស្សមកដើម្បីអីមកសន្សំកុសលណាបងប្អូនពីមនុស្សទៅទេវតាពីទេវតាទៅនិព្វានអឺហើយបើយើងអត់ចង់ដើរហង step មួយមិនទាន់ដើរបានផងហ្នឹងតែបងប្អូនណាចង់ដើរក៏ដើរទៅមិនដើរក៏អស់រំលងទៅតែយើងមិនអាចយកឈ្នះការពិតទេយើងដើរវៀងយ៉ាងណាក៏ត្រូវតែមកជួបការពិតហ្នឹងដែរអញ្ចឹងក្នុងនាមខ្ញុំដែលខ្ញុំខ្ជិលវៀងផ្លូវខ្ញុំដើរផ្លូវនឹងបរោយទៅបើដើរវៀងមិនក៏នៅតែជួបអញ្ចឹង វាត្រូវតែអញ្ចឹងយើងចង់កិច្ចមិនព្រោះយើងកិច្ចដល់តែយើងទទួលយកសេចក្តីទុក្ខសោកជំងឺឈឺចាស់ជរាដាក់ខ្លួនអានេះយើងដើរបកក្រោយវិញហើយដើរទៅតែបើខ្ញុំខ្ញុំដឹងផ្លូវហើយណាអញ្ចឹងខ្ញុំធ្វើតាមលទ្ធភាពរបស់ខ្ញុំធ្វើទៅបានទៅមានពេលតិចមានលុយច្រើនក៏រកអ្នកមានអឺសិលមានកុសលណាក៏ធ្វើបុណ្យជាមួយគេទៅសំកុសលទុកជាតិក្រោយគីឡូបានសម្លេងល្អជាងនឹងកែងលោសម្រាប់ទៅជាទេវតាសចាំងបងបត់អីទៅទៅក្នុងឋានណាមួយអីចឹងទៅគេនិយាយចឹងគេសោកយើងទៀតអូយអូយមកយល់មែនតាតែអ្វីអ្វីវាសុទ្ធតែជាការពិតទាំងអស់តើវាមានពាក្យឋានទេវតាឋានមនុស្សលោកឋានព្រះយមបាលព្រះយមរាជហើយវាត្រូវតែមានឋានទាំងអស់ហ្នឹងហើយអញ្ចឹងយើងត្រូវដើរផុតដើរដល់ដើរមកដល់បើជាតិនេះយើងត្រូវដើរតាមជាតិក្រោយទៀតហ្នឹងហើយដែលយើងកតបកិច្ចរបស់យើងនេះក្នុងយើងមានឧបនិស្ស័យការជាមនុស្សយើងត្រូវតែដើរទៅតាមច្បាប់របស់ធម្មជាតិហ្នឹងគេថា law attraction ហ្នឹងហើយបើយើងចង់ឈ្នះ law attraction ទៀតអាហ្នឹងយើងទៅទិសទិសណាគួរដឹងហើយទិសទិសដែលមិនមែនជាគេទិសភពភពមួយទៀតភពខ្មៅក្នុងឯងចាពីមុនវាមានភពតែ7ឯណាឥឡូវឡើងមួយទៀត8 9ណោះហើយយើងគិតមើលទៅហើយឥឡូវវាចង់ចូលមកគ្រប់គ្រងភពយើងនឹងទៅហើយបើបងប្អូនបដាបដោយនៅលងទាំង4ដេក5នៅលងកាមលងតថិលងអវិជ្ជាលងភពហ្នឹងក៏ដេកត្រាំទៀតក៏ដេកត្រាំទៅអត់អីទេតែខ្ញុំអត់ទេខ្ញុំវាចេញសិនហើយខ្ញុំខ្លាចអឺយើងរាល់ថ្ងៃយើងអត់តដឹងឲ្យយើងដេកត្រាំនៅក្នុងលងទាំង4ហ្នឹងតែជាអលហឹមហើយតាអាសន្នចូលមកដឹងរើខ្លួនតាមណានោះអឺទៅចាំថាវា3លង4ចូលមកហើយណាសង្គ្រាមលើកលោកទី3ក៏កំពុងតែចាប់ដើមបោះជំហានចូលមកហើយមិនក៏មិនភ្ញាក់ខ្លួនរធរដាក់ខ្លួនសិនអត់គិតទៅរកផ្លូវបំបែកកំចាត់អាអ្នកដឹងរឿងនេះទៅទៀតនេះទៅសួរទៅថាហោះនិយាយក្នុងការ live ហ្នឹងឆាចបងប្អូនម្នាក់5000ដុល្លារ10000ដុល្លារអត់និយាយដោយកាត់គេកាត់ខ្មាស់សុកគិតនិយាយអស់ហើយរឿងពីពវៀនបតាំងមកប្រាប់ដើម្បីអីឲ្យបងប្អូនសុកចង់ឲ្យបងប្អូនសុកឲ្យបងប្អូនជឿជឿទៅលើត្រឹមរឿងត្រូវរឿងត្រូវមិនរឿងតពឹងផ្អែកអុចធូបចូលរូបបួងសួងអីអរិយអ្នកតាអីស្អីទេអត់ទេឲ្យបងប្អូនពឹងលើអនុភាពការសមាធិជាគោលទើបបងប្អូនអាចរំដោះទុកពីអន្លង់ទាំង4នឹងបានហើយយើងអត់ព្រមវាចេញពីអន្លង់នឹងផងនៅតែដេកត្រាំនៅអន្លង់អន្លង់ភពអន្លង់អវិជ្ជាអន្លង់ហ្នឹងរាល់ថ្ងៃហ្នឹងមានដឹងខ្លួនអវិជ្ជាទេមិនដឹងហ៎អឺហើយអន្លង់ភពអន្លង់អីអន្លង់ខ្មៅងងឹតមិនចង់ស្ដាប់អ្នកណាទាំងអស់ហ្នឹងអន្លង់ភពដែលគ្រប់គ្រងដាច់បិសាចដាច់ព្រាយហ្នឹងឯងភពខ្មៅងងឹតដែលគេហៅ black hole ហ្នឹងគេទោសៈមោហៈអូយគឺថាចិត្តហ្នឹងគឺថាមានអ្នករឹងតតឹងគឺថាដល់ហើយគឺខ្មៅល្ងិតឆឹងណាអត់យល់អីទាំងអស់អាគេចេញមកនិយាយការពិតហើយក៏មិនជឿគេទៀតទៀតអាហ្នឹងលងភពភពហ្នឹងគឺភពដេរឆានភពកម្ដៅហ្នឹងរាល់ថ្ងៃហ្នឹងអ្នកណាដេកត្រាំនៅក្នុងអាភពកម្ដៅខ្លះអាហ្នឹងឯងដេកភពនៅក្នុងខ្លួនយើងណាហើយភពអវិជ្ជាហ្នឹងដែលទង្វើដែលធ្វើឡើងធ្វើមកនាំឲ្យគេអន្តរាយហ្នឹងអាហ្នឹងលងអវិជ្ជាហ្នឹងរៀនទៅប្រឹងតែធ្វើទៅប្រឹងតែជជែករឿងចឹងចឹងទៅកុំរកធေါ်ដាក់ខ្លួនឲ្យសោះហើយលងតថិហ្នឹងគឺថាលងតថិហ្នឹងគឺលងដែលថាអូមានតែខ្ញុំឯងអ្នកល្បីអ្នកអស្ចារអញអញមិនត្រូវការបើកចិត្តស្ដាប់អ្នកណាទេទោះជាវានិយាយចេញមកវាស្អីគេមិនដឹងក៏មិនស្ដាប់គេទេនៅរឹងតតឹងមានអ្នកប្រកាន់មមនៅភាពជាអញជាអញអស្ចារហ្នឹងហើយមនុស្សលើពិភពលោកហ្នឹងឥឡូវដេកត្រាំនៅក្នុងរំលងទាំង4ហ្នឹងហឹមឥឡូវចេញមកប្រាប់ហើយថារំលងហ្នឹងវាអីខ្លះហើយបើចង់វាចេញមិនវាចេញក៏តាមចិត្តបងប្អូនទៅអត់អីទេព្រោះវា3ចូលមកហើយឋានទាំង3ឋានលើឋានក្រោមហ្នឹងអត់មានអ្នកណាជួយអ្នកណាទេបើខ្លួនយើងមិនរកខ្លួនឯងជួយខ្លួនឯងទេយើងដេកនៅក្នុងរំលងហ្នឹងហើយវា3គេថាតទាញតំណងនឹងមកហើយគឺដឹងរត់ទៅតាមផ្លូវណាទេ យើងមិនមើលតើរាល់ថ្ងៃនេះជុំវិញខ្លួនយើងកើតអីហើយណាអឺជួយដីភ្លើងច្រេះព្រៃស៊ូណាមីជួយដីនឹងជួយទៅនៅក្នុងអាស្អីគេនៅក្នុងវត្តនឹងទៅទៀតអាហ្នឹងឯងទំនាយសាសនាចូលមកវាចឹងដោយសារយើងអត់ដឹងថាអ្នកណាព្រះអ្នកណាអ្នកមានបុណ្យអ្នកណាអ្នកអឺសាវករបស់ព្រះពិតនោះសាសនាពិតនឹងអីគេធម្មជាតិនឹងអីគេរុក្ខជាតិនឹងអីគេធនធាននៃធម្មជាតិនឹងអីគេទេសភាពនឹងអីគេអាកាសធាតុនឹងស្អីគេធាតុទាំង6របស់មនុស្សនឹងស្អីគេដៃកញ្ចក់សាច់ឆ្អឹងជើងសក់វាតាក់តងស្អីជាមួយនឹងធនធានធម្មជាតិនៅខាងក្រៅនិងបរិស្ថានខាងក្រៅក៏មិនដែរចង់យល់ដោយសារយើងអត់ចង់រៀនយើងគិតតែរៀនតែអាទេពកោសលចំណេះជំនាញក្រៅខ្លួនអារៀននៅក្នុងខ្លួនអត់ចង់រៀនទៅដឹងទៅជឿណោះណាអីចឹងទៅទៅឋានប្រអិនឋានព្រំឯណាហ្នឹងទៅទៅនៅផែនដីណាពិភពផ្សេងទៀតចឹងទៅនៅក្នុងទៅបុកអាលីផែនដីនេះហើយក៏មិនស្គាល់ផែនដីនឹងស្អីទៀតផែនដីហ្នឹងគឺមិនស្គាល់ផែនដីមិនស្គាល់ផ្ទៃដីមិនស្គាល់ផែនទីមិនស្គាល់ផ្ទៃទឹកមិនស្គាល់ទឹកអត់ស្គាល់ទាំងអស់យើងរាល់ថ្ងៃនេះប្រាប់អូយប្រាប់កោកកោកហើយរៀនយល់ពីអ្វីដែលគេចេញមកនិយាយនេះអញ្ចឹងបងប្អូនចូលទៅក្នុងអឺ page លោកឪសអសក្នុងត្បែងទៅរៀនឬក្នុង TikTok អីហ្នឹងមើលទៅស្ដាប់ទៅវាអត់មានខាតទេបងប្អូនវាជាចំណេះមួយដែល free free ដឹងដោយអើយមិនអស់លុយទេហើយវាអាចនាំឲ្យបងប្អូននៅចម្រើននៅអឺសិលបញ្ញាឆ្លាតមិនភ្លាត់ស្នៀតអីទៀតទេអញ្ចឹង OK បងប្អូនពុកម៉ែបានហើយអញ្ចឹងខ្ញុំក៏ដល់ម៉ោងពេលទៅធ្វើការអឺបំពេញភារកិច្ចដែរសង្ឃឹមថាបងប្អូនបងប្អូនស្ដាប់ដោយការពិចារណាទៅហើយបើសិនជាលុះលុបខុសត្រង់ណាក៏សូមអធ្យាស្រ័យអភ័យទោសហ្នឹងហើយការបកស្រាយនេះវាវាអាចយុត្តិធម៌ពេកអីសម្រាប់ខ្ញុំអញ្ចឹងណាចឹងក៏មិនចង់ឲ្យបងប្អូនគិតថាយុត្តិធម៌យុត្តិធម៌អីក៏គិតអីក៏គិតទៅតាមអារម្មណ៍របស់បងប្អូនក៏ប៉ុន្តែគាត់ថាចង់បងប្អូនមានសតិសម្បជញ្ញៈដើរនៅក្នុងផ្លូវត្រូវជាមួយខ្ញុំតែប៉ុណ្្នឹងឯងបងប្អូនជូនពរពុកម៉ែបងប្អូនសំណាងល្អសូមឲ្យចាទេវតានិងអតិទេពព្រះគ្រប់អង្គនិងព្រះអរហន្តគ្រប់អង្គតាមថែរក្សាពុកម៉ែបងប្អូនឲ្យរួចចាក់ពីសេចក្តីទុក្ខសេចក្តីទុក្ខសោកឈឺចាស់ជរានិងរឿងអាក្រក់អាក្រក់ទាំងឡាយលើភពផែនដីនេះសូមឲ្យទទួលឲ្យជៀសឆ្ងាយចេញពីធម្មជាតិរបស់មនុស្សគ្រប់គ្រប់អង្គហើយនឹងសូមប្រទានអឺសូមនឹងឲ្យសូមអធិដ្ឋានទៅដល់ព្រះគ្រប់អង្គឲ្យតាមថែរក្សាធម្មជាតិរបស់មនុស្សនេះជួបតែសេចក្តីសុខសេចក្តីចម្រើនឈប់មើលគ្នាជាសត្រូវឈប់ចង់ចាញ់ឈ្នះគ្នាអីទៀតទៅហ្នឹងហើយយើង clear គ្នាប៉ុណ្ណឹងទៅអាហោសកម្មឲ្យគ្នានឹងគ្នាទៅវិញទៅមកសូមហ្នឹងហើយព្រះគ្រប់អង្គតាមថែរក្សាពួកយើងទាំងអស់គ្នាដែលជាមនុស្សលោកមិនដឹងអីនេះផងចោះហ្នឹងហើយសូមអរគុណច្រើន។